បាទជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងហើយសូមស្វាគមន៍មកកាន់ការ live របស់រចនាចម្លាក់ខ្មែរបងប្អូនហ្នឹងហើយថ្ងៃនេះហ្នឹងហើយដាក់ live ដើម្បីនិយាយគ្នាលេងជាមួយបងប្អូនទាំងអស់គ្នាហើយខ្ញុំសូម share តិចសិនបងប្អូនដែលចូលមកក្រោយជួយ share បងប្អូនម្នាក់មួយផងបាទហ្នឹងហើយបាទបងមកជួយ share បងប្អូនអ្នកមើលផងបាទហ្នឹងហើយខ្ញុំសូម share មក plate បងបងបាទហ្នឹងហើយបងបងអាចមើលនៅក្នុងនេះមានតួអង្គមួយណាដែលបងបងស្រឡាញ់អាចសាក់សួរក៏ដូចជាសួរព័ត៌មានបន្ថែមពីបងប្អូនបានបាទអត់អីទេហ្នឹងហើយអាចសួរបានបាទថ្ងៃនេះរបស់ដូចជាមានតែដូចតែសក់មួយដងដែរបងបងបាទហ្នឹងហើយមានតែដូចសក់មួយដងដែរបងបងចង់មើលអង្គណាអីអាច comment បានបាទហ្នឹងហើយខ្ញុំអាចលើកឲ្យមើលបានបាទហ្នឹងហើយខ្ញុំសុំសារ៉េភ្លើងបន្តិចបាទហ្នឹងហើយលើករបស់សារ៉េភ្លើងបន្តិចហ្នឹងហើយមិនមើលថាឃើញច្បាស់ដែរទេបាទបាទយ៉ាងខុសភ្លើងបន្តិចបងបងបាទហ្នឹងហើយបាទអូបាទសំទោសខ្ញុំផ្លិចបើកភ្លើងកន្លែងនេះមួយអញ្ចឹងមិនជាឆ្ងល់ទេល្ងិតល្ងិតសួស្តីបងប៊ុនលេងបាទហ្នឹងហើយចឹងមិនជាឆ្ងល់ទេងឹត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 បើកភ្លើងបាទបើកភ្លើងមួយទៀតមកវាអេមបាទហ្នឹងហ្នឹងបាទភ្លើងបាទបាទនេះមកភ្លើងបាទហ្នឹងហើយខ្ញុំសុំតេសភ្លើងបន្តិចបងបងណាហ្នឹងហើយបងបងចូលមកជួយ share ម្នាក់មួយមកហើយបើសិនជាស្រឡាញ់អង្គណាពេញចិត្តអង្គណាអាច comment សាកសួរបានបាទអត់អីទេហើយសម្រាប់តម្លៃអង្គខ្លះក៏ខ្ញុំជម្រាបបានហើយសម្រាប់អង្គខ្លះទៀតក៏ខ្ញុំពិបាកក្នុងការជម្រាបអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អង្គមួយណាបងបងអាច screenshot មកហើយឆាតចូល page មកពេល live ចប់ខ្ញុំតបទៅវិញបាទហ្នឹងហើយបាទអូខេមើលទៅវាច្បាស់ហើយបាទហ្នឹងហើយច្បាស់បាទខ្ញុំខ្លាចតែអ្វីបើលើអត់ត្រូវទៅលើកទៅអូអងនេះបងប្រុសគាត់បានយកខ្ញុំដកចេញសិនបាទអងនេះមានម្ចាស់ហើយបងបងបាទហ្នឹងហើយខ្ញុំភ្លេចបងបងចង់មើលអងណាអីអាចមើលទៅបាទអញអាច comment មកខ្ញុំលើកឲ្យមើលបាទហ្នឹងហើយសម្រាប់ page ខ្ញុំអត់មានជា page ដេញថ្លៃទេបងបងណាហ្នឹងហើយជាការដែលចៃរំលែកតាក់ទងជាមួយនឹងជំនឿក៏ដូចជាតាក់ទងជាមួយនឹងរੂចម្លាក់ក៏ដូចជាវត្ថុដែលគ្រូសាងបាទហ្នឹងហើយ
បាទសុំមួយខ្នាយអឺខ្នាយខ្ញុំសល់តិចដែរទេបងហ្នឹងហើយអឺនេះបាទបាទនេះព្រះអង្គប្រក់នេះបងណាបាទព្រះអង្គប្រក់នេះបងសំភោះបាទហ្នឹងហើយបើអសាស្រ័យបើអានឈ្មោះខុសណាបាទនេះខ្នាយបរទេសទេណាបាទខ្ញុំសូមលើកចេះព្រោះខ្ញុំបរហាញស្រួមស្រួមអាច Facebook វាចាប់ណាបាទខ្ញុំលើកប៉ុណ្្នឹងទៅបាទប្រក់នេះមានលោកតាអ៊ីសៃបាទលោកតាអ៊ីសៃនេះប្រភេទខ្នាយខ្មែរបាទអឺផ្សេងទៀតខ្ញុំផ្ញើទៅឲ្យលោកគ្រូធ្វើកិច្ចបញ្ចុះរបស់ពិសេសអស់ហើយបាទហ្នឹងហើយផែជាដកចេញជប់ជាវហ្នឹងហើយទុកប្រាខ្លួនឯងដូចថាអត់មានអ្នកមាននិស័យទេបាទនេះព្រះអង្គផ្សាញ់មីសាងចេញពីថ្មសំលៀងរបស់ជ្រូកញីជាហេងបាទអរគុណបងអឺស្អាតស្អាតបងបាទអរគុណអរគុណតម្លៃមិនដែរបងអឺបងស្គីនឆតទៅបងឲ្យបងឆាតមកពេកមកខ្ញុំប្រាប់តម្លៃបាទសម្រាប់អង្គនេះខ្ញុំជាវតែ $60ដុល្លារឯងបងបាទហ្នឹងហើយនេះប្រភេទខ្នាយខ្មែរបាទហើយសាងជាទឹកដៃមេជាងទៀតបាទហ្នឹងហើយហើយតាន់ប៉ុណ្្នឹងឯងបាទខ្នាយខ្មែរបាទបងមើលទៅបាទហ្នឹងហើយបើសិនជាឆ្លាញ់ក៏អាចចែកយកទៅបានបាទហ្នឹងហើយហើយមួយនេះខ្ញុំជាវ55បង55បាទខ្នាយនេះប្រហូតថ្នោអី55អីបាទខ្ញុំយកមកថ្លៃដែរផ្លិចខ្នាយនេះប្រហូតថ្នោហ្នឹងហើយប្រហូតថ្នោអង្គខ្វាមដៃ8កប់ណាមានអង្គខ្វាមដៃ8ដែរនេះអត់មានទេអត់មានទេមានតែដៃមានតែប្រហោះ6ទេហ្នឹងហើយមានតែប្រហោះ6ទេសំនាងនៅនេះហ្នឹង8ដែរអត់មានទេអង្គនេះអង្គនេះអង្គនេះបាទអង្គនេះប្រហោះ6ទេមិន8ទេណាអឺបងសំភោះបើបងស្រឡាញ់មួយណាបងឆាតមកពេកមកបងបាទហ្នឹងហើយហើយតម្លៃខ្ញុំបានជម្រាបមិញទេប៉ុន្តែអឺព្រះអង្គប្រក់នេះមួយទៀតនោះខ្ញុំដូចនិយាយតម្លៃខុសបាទដោយសារតាអឺនិយាយមកថ្លៃកាលហ្នឹងហើយខ្ញុំបានត្រាំកមួនច្រើនហ្នឹងណាក៏ប៉ុន្តែអត់ជាបញ្ហាទេបើសិនជាបងយកក្នុង line ខ្ញុំជឿឲ្យខ្ញុំជឿឲ្យតម្លៃហ្នឹងណាបាទតែបើសិនជាចប់ line ខ្ញុំអត់ជឿតម្លៃហ្នឹងទេបាទដោយសារខ្ញុំយកមកថ្លៃហើយខ្ញុំយកទៅខ្ញុំថែរក្សាយូរឲ្យខ្នាយនេះបាទហ្នឹងហើយបាទយើតែប្រហូតថ្នោនេះມັນជាចាក់ទឹកចេញខ្លាំងទេចេញរិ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 ញតិចតិចទេបាទហ្នឹងហើយខ្ញុំធ្លាប់ចាក់ទឹកណាបាទបងបងស្រឡាញ់ទូអង្គមួយណាអាចខមមិនបានបាទអីទៅខ្ញុំលើកឲ្យមើលបានណាបាទបងខ្ញុំឃើញមានក្លឹម7ដលេសនៅកណ្ដាលដើមធំណាស់បាទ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 និយាយចំតកតងជាមួយនឹងក្លឹម7អឺបាទល្អតាហ្នឹងហើយគ្រាន់ថាអឺយើងតយោយើងកុំតយោទៅទេណាយើងមានកិច្ចមានពិធីអីតិចតួចយើងថ្វាយដង្វាយអីចឹងទៅហើយយើងកុំយកច្រើនពេកយកមកល្មមមកប្រើខ្លួនឯងទៅបានហើយហ្នឹងហើយបាទនិងពួននាងពួនក្លឹមក្លោតបងបងណាបាទប្រភេទជាក្លឹមរលាស់បាទខ្ញុំយកមកសាងជាព្រះអង្គខ្វាមមានបងបងស្រឡាញ់អាចសាក់សួរបានណាបាទ
សួស្តីបងបាទបងសេងលីបាទសួស្តីបងសួស្តីបាទនេះបាទស្អាតហ្នឹងបងបងណាឃើញទូចមែនតែស្អាតហ៎បាទគឺសាងមកពេលអត់សាំភ្នែកទេអងអងនេះណាបាទទូចស្អាតមែនតើបាទបងបងមើលច្បាស់ហីបាទហ្នឹងហើយដោយសារតែរៀងកលារៀងនេះបងបាទកលារៀងគេហៅថាខ្មៅកម៉ៅលាជាមួយនឹងទសៃក្លូតហ៎បាទហ្នឹងហើយពិសេសហ៎បាទសុំមើលកូនកំបិតបងបាទបាទចាំបន្តិចបងបាទនេះកូនកំបិតនេះហៅថាកបិតលោមបលឹងបាទកបិតលោមបលឹងជាកបិតអាគមណាបាទកបិតអាគមហើយមានលេខរៀងទី19បាទហ្នឹងហើយបើសាងមកដូចជាមាន20ដើមប៉ុណ្ណេះឯងបាទមិនច្រើនទេបាទហ្នឹងហើយជាប្រភេទកបិតអាគមហ្នឹងហើយរបស់នេះជារបស់មានគ្រូសាងបងបាទមិនមែនជាប្រភេទស្ពាន់ទេណាបាទមានជាប្រភេទស្ពាន់ធម្មតាទេបាទហ្នឹងហើយបងបងដែលធ្លាប់នេះគឺដឹងហើយដឹងតាក់ទងជាមួយរបស់នេះហើយអានុភាពគឺពិសេសណាស់បាទហ្នឹងហើយផ្លែគឺបែបនេះបាទជានិមិត្តកម្មថ្មីអត់បានចម្លងពីណាទេបាទហ្នឹងហើយគឺជាការច្នៃប្រឌិតផ្ទាល់ខ្លួនដោយលោកគ្រូរបស់ខ្ញុំហ្នឹងហើយក្បတ်លោមប្រឡឹងបងបងណាជាក្បတ်អាគុំបាទហ្នឹងហើយបាទបងបងស្រឡាញ់អីអាយខមមិនបានខមមិនមកហ្នឹងហើយខ្ញុំលើកតែមើលឥឡូវខ្ញុំសុំថ្វាយក្រមួនបដាបដាហើយក៏ឆ្លៀតមើលនៅខមមិនរបស់បងបងបដាបដាដែរណាបាទហ្នឹងហើយបាទតោះខ្ញុំថ្វាយព្រេងថ្វាយក្រមួនប្រាប្រដាសម្រាប់បងបងដែលចង់បានក្រមួនបាទមានណាបាទមានក្រមួនណាសម្រាប់ជីវណាបាទហ្នឹងហើយបាទនេះគឺជាប្រភេទក្រមួនស្នែបងបងណាជាប្រភេទក្រមួនស្នែហើយបងបងដែលចង់លាបទៅលើវត្ថុស័ក្តិសិទ្ធិដើម្បីបង្កើនរិទ្ធអនុភាពខាងដែលជះគឺអាចជ្រើសរើសយកក្រមួនដែលជះបានដោយសារក្រមួនដែលជះនេះសាងចេញពីប្រទាលសម្បើមក្បាលខ្លាធំបាទដែលជាប្រទាលខាងរិទ្ធដែលជះហ្នឹងហើយអញ្ចឹងគឺមានតាមនឹងអញ្ចឹងណាបាទខ្សែកនោះខាងលើនោះជាបាទខ្សែកខាងលើនេះជាប្រភេទខ្សែកលពើរាជបាទហ្នឹងហើយដែលមានលពើរាជនិងលពើរាជអាគមបងហ្នឹងហើយសម្រាប់តម្លៃខ្ញុំអត់អាចនិយាយនេះបានទេបាទប៉ុន្តែខ្ញុំអាចលើកជូនបងឲ្យបានឃើញពីខ្សែដែលជាខ្សែដែលអត់ទាន់មានម្ចាស់និយាយទៅខ្សែដែលខ្ញុំបញ្ជូនលើនោះភាគច្រើនជាខ្សែករបស់ខ្ញុំពាក់ផ្ទាល់ខ្លួនមិនដែលខ្ញុំចង់បង្ហាញម៉ូទៅកាន់បងបងណាបាទប៉ុន្តែមានពីរខ្សែដែលអាចជឿបានបាទហើយខ្ញុំរៀបដូចជាមួយរបស់ខ្ញុំពាក់អញ្ចឹងបាទជាប្រភេទខ្សែកលពើរីកនេះជាការច្នៃប្រឌិតនិងការច្នៃម៉ូដែលខ្ញុំផ្ទាល់បាទហ្នឹងហើយហើយសម្រាប់លោហៈធាតុគឺយកលោហៈធាតុពិសេសយកមកធ្វើណាបាទហ្នឹងហើយបាទនេះគឺជាប្រភេទខ្សែកលពើរីកបាទហ្នឹងហើយខ្សែកលពើរីកនេះផងដែរគឺផ្សំឡើងចេញពីមេបន្តោងលពើរីកលាយជាមួយនឹងទូចទូចនេះខ្ញុំហៅថាលពើតូចហើយនេះគេហៅថាឡតម៉ោងស័កបាទខ្ញុំធ្វើរចនាបថដូចម៉ោងស័កអញ្ចឹងណាបាទហើយនេះគឺក្លឹម7ពីរគ្រាប់បាទហ
ហើយយើងរៀបយកខាងដែលជះណាបាទហ្នឹងហើយហើយនេះគឺប្រភេទដូងបាទអង្កាំនេះគឺអង្កាំដូងណាប៉ុន្តែដូងនេះគឺជាប្រភេទដូងផ្នែក2បាទហ្នឹងហើយប្រភេទដូងផ្នែក2បើតាមខ្ញុំដឹងគឺរដ្ឋអនុភាពគឺខាងខាបមានន័យថាខាងស្រូបទាញណាបាទហ្នឹងហើយស្រូបទាញញាតមិត្តបាទហើយក៏ដូចជាខាងការពីអីក៏មាននៅក្នុងហ្នឹងដែរបាទហ្នឹងហើយហើយសម្រាប់លោហៈធាតុដែលយកមកសាំងជាប្រភេទលពៅរាជនេះគឺយើងយកអាថាន1500បាទហ្នឹងហើយលោហៈអាថានណាបាទយកមកលាយជាមួយនឹងលង្ហិនបាទហ្នឹងហើយលាយខ្លះបាទអញ្ចឹងគឺជាប្រភេទខ្សែកដែលសាងចេញពីលោហៈអាថានបាទហ្នឹងហើយបងអាច skin shot យកទៅបើសិនជាឆ្លាញ់ម៉ូតហ្នឹងអាចឆាតមកពេកមកខ្ញុំប្រាប់តម្លៃបានបាទអរគុណមានមួយម៉ូតហ្នឹងហើយមួយម៉ូតទៀតមួយម៉ូតទៀតលោហៈពកដាលនេះមានលាយក្លឹម7មួយម៉ូតទៀតគឺលោហៈពកដាលមកអត់មានក្លឹម7ទេបាទគឺខ្ញុំរៀបយកលោហៈសុទ្ធមានន័យថាលោហៈពាក់កណ្ដាលដូងពាក់កណ្ដាលហ្នឹងហើយបាទឃើញនេះមួយខ្សែទៀតបាទមួយខ្សែនេះរៀងថ្លៃជាងមិញបាទរៀងថ្លៃជាងមិញដោយសារយើងប្រើមួងសាក់នេះអស់3គូបាទហ្នឹងហើយនេះយើងរៀបជាលោហៈធាតុពាក់កណ្ដាលតែម្ដងបាទមានន័យថាយើងពាក់មកគឺមានលោហៈធាតុពាក់កណ្ដាលហើយយើងចំណាយលពៅតូចច្រើនជាងបាទហ្នឹងហើយនិយាយចំទៅឲ្យតែចំណាយលោហៈច្រើនមើលទៅឃើញស្អាតទេបងបងណាហ្នឹងហើយហើយវត្ថុធាតុដើមសាងតែមួយទេបាទបាទចំណែកខ្សែមួយនេះបតោងជារបស់ខ្ញុំផ្ទាល់បណ្ដៃខ្សែនេះគឺអត់តមានម្ចាស់ទេសម្រាប់បងបងដែលស្រឡាញ់អាចជាវបានណាបាទហ្នឹងហើយហើយសម្រាប់បតោងនេះគឺមានអាឋានធំមានន័យថា2អង្គទល់ខ្នងគ្នាតែម្ដងបាទហើយមានចានយន្តអក្សរគាថានៅលើឡតនេះឡតនេះយើងហៅថាហៅបំពង់កថាដែលមានចានៅបល័យគាថាការឈូកបាទហ្នឹងហើយបាទស្អាតបាទស្អាតហ្នឹងហើយសម្រាប់បងបងដែលស្រឡាញ់ប្រភេទខ្សែនេះហើយខ្សែសសនេះជាខ្សែសីមាណាបាទជាខ្សែសីមាជាខ្សែពិសេសមែនតើបាទហ្នឹងហើយចាស់ចាស់បរមបរានយើងគាត់ចូលចិត្តយកខ្សែសីមានេះឯងខ្ញុំមកធ្វើជាខ្សែកគឺជាខ្សែដែលមានរឹតអនុភាពខ្ពស់បាទហ្នឹងហើយហើយខាងក្រោយគឺបែបនេះបាទបែបនេះខាងក្រោយណាបាទហ្នឹងហើយយើងសិតតែយកលោហៈពិសេសខ្ញុំមកធ្វើទាំងអស់បាទហ្នឹងហើយហើយនៅពេលដែលយើងពាក់ដូចខ្សែលពៅរីកអីយើងបើសិនជាយើងពាក់ចូលបតោងអីគឺស្អាតណាបងប្អូនណាឃើញទេនេះគឺខ្សែករបស់ខ្ញុំផ្ទាល់ខ្ញុំពាក់ផ្ទាល់ណាបាទហ្នឹងហើយពេលដែលយើងដាក់ចំមកចូលជាមួយនឹងខ្សែកមកគឺស្អាតមែនតើយើងពាក់ក្រៅអាវក៏បានពាក់ក្នុងអាវក៏បានបាទនេះអស់នេះជាខ្សែកដែលខ្ញុំពាក់ទេបើណៃខ្ញុំចង់បង្ហាញម៉ូដទៅកាន់បងប្អូនទាំងអស់គ្នាយើងណាបាទហ្នឹងហើយហ្នឹងគឺជាខ្សែប្រចាំកន្លែងខ្ញុំហើយក្រោយមកទៀតក៏មានខ្សែលោកគ្រូសាងច្រើនដែរប៉ុន្តែគ្រាន់ថាធ្វើអត់តន់ឯងធ្វើឲ្យបងបងជិះអស់រហូតបាទអញ្ចឹងយើងធ្វើតាមលំដាប់អញ្ចឹងណាបាទហ្នឹងហើយបាទបងមើលទៅមានពេញចិត្តខ្សែណា screenshot ឲ្យអាចសាកសួរតម្លៃបានហើយខ្សែដែលថ្លៃជាងគេនៅក្នុងចំណោមនេះគឺខ្សែដែលមានតងសុកពណ៌ក្រហមនេះហ្នឹងហៅថាប្រភេទខ្សែលពៅរាជគុំបាទលពៅរាជគុំនេះគឺថ្លៃជាងគេដោយសារតែអត់ប្រើប្រាស់អង្កាំដូងទេគឺប្រើលពៅតូចនេះអូសជាខ្សែអង្កាំពាក់ទាំងអស់ជាលោហៈទាំងអស់តែម្ដងហើយលោហៈដែលយកមកសាងគឺច្រើនមុខណាស់បាទតាំងពីយន្តនីតិពេសោ229លាយជាមួយនឹងគេហៅថាលោហៈអឋានជាច្រើនបាទហ្នឹងហើយក្នុងលោហៈគុំទៀតនិយាយទៅគឺសពយ៉ាងហ្មងមានមួយខ្សែនឹងពាក់ក្រុមកម្មមួយក្របស្ទើតែស្មើនឹងព្រះអង្គមួយអង្គបាទហ្នឹងហើយតើបងបងចង់មើលអីទៀតអាចខមមិនបានបងបងណាបាទហ្នឹងហើយយើទៅព្រះអង្គមានច្រើនខ្ញុំរៀបច្រើនក៏ប៉ុន្តែយើង
ក្នុង live យើងតាំងអត់អស់ទេបាទឃើញទេបាទហ្នឹងហើយអញ្ចឹងខ្ញុំនឹងធ្វើការលើកម្ដងមួយម្ដងមួយក៏ដូចជាលើកនៅអង្គខ្លះហើយបើសិនជាមានបងបង comment ទៀតអាហ្នឹងស្រួលហ្មងលើកឲ្យមើលតែម្ដងណាបាទហ្នឹងហើយចំអ្វីដែលបងបងចង់បានតែម្ដងបាទហើយបងបងកុំឃើញកាក់នេះខ្ញុំអត់បានដាក់ជីវទេណាបាទខ្ញុំអត់បានដាក់ជីវកាក់នៅក្នុងខ្សែកកាក់ហ្នឹងអត់បានដាក់ជីវទេគាត់តែខ្ញុំចង់ដាក់បរិຫານទៅថាខ្សែកលពើរីកហ្នឹងយើងចង់ពាក់ជាបតោងច្រើនក៏បានដែរអត់ជាបញ្ហាទេបាទហ្នឹងហើយឥឡូវខ្ញុំសូមថ្វាយក្រុមទៅកាន់តួអង្គរបស់ខ្ញុំខ្លះខ្លះហើយរងចាំបងបងខមមិនដើម្បីយើងទៅជ័យគ្នាលេងណាបាទហ្នឹងហើយបងណាងណាងហ្នឹងហើយអរគុណច្រើនបងហ្នឹងហើយដែលបានចូលមើលឡាយណាបាទបងបងដែលមើលអត់ច្បាស់ឬក៏អីអាចខមមិនបានហ្នឹងហើយអង្គនេះសាងចេញពីនិងពួនចំបៃដើម100ឆ្នាំបាទដើម100ឆ្នាំណាបាទហើយរកបានហ្នឹងលោកគ្រូខ្ញុំរកបានផ្ទាល់ដៃហើយរកបាននៅទីតូស័ក្តិសិទ្ធទៀតផ្ញើនៅថៃផ្ញើបានអត់ខ្ញុំផ្ញើបានត្រឹមតែខ្មែរទេបងបាទហ្នឹងហើយបើមានបងប្អូននៅខ្មែរអាហ្នឹងអាចផ្ញើទៅបងប្អូនបានបាទហ្នឹងហើយទៅដល់ថៃខ្ញុំផ្ញើទៅវាអស់ថ្លៃសុហ៊ុយច្រើនពេកខ្ញុំផ្ញើតាមវរៈបុណ្យធម្មទៅដល់បាងកកអីចឹងណាប៉ុន្តែគ្រាន់តែថ្លៃឡានហ្នឹងវាចូល15ដុល្លារឯងបាទអីបាទខ្ញុំធ្លាប់សួរគេហ្នឹងហើយចឹងភីឲ្យតើលើថាឈ្នួលថ្លៃផ្ញើថ្លៃក៏អត់ចង់ជាវទេដល់ពេលចឹងខ្ញុំខ្ជិលខ្ញុំផ្ញើត្រឹមតែខ្មែរទៅបាទហ្នឹងហើយបាទយេតើនេះក៏នឹងពួនចំបៃដែរបងបងណាបាទលើកមុនមានបងបងចង់បានច្រើនក៏ប៉ុន្តែកាលនោះខ្ញុំឆ្លាក់អត់តាន់បាទខ្ញុំឆ្លាក់អត់តាន់ឥឡូវដល់ពេលខ្ញុំឆ្លាក់បានហើយអត់ស្ូវមានអត់មានបងបងសួរវិញណាស្ងាត់ជ្រាបចឹងបានថាពេលខ្លះស៊ូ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 ដល់ពេលមានស្ងាត់ហ្នឹងហើយតែមិនជាបញ្ហាទេបាទរបស់នៅតែរបស់ខ្ញុំស្រោបពាក់ទាំងអស់ក៏បានមិនជាបញ្ហាហ្នឹងហើយនេះព្រះមហាកច្ឆាយនៈទេបាទព្រះមហាកច្ឆាយនៈទេបាទទូចទូចស្អាតហ្នឹងបងបងទិញឲ្យកូនពាក់ឬក៏ពាក់សម្រាប់ខ្លួនឯងស្រោបប្រអប់ស្រោបអីឬក៏ស្រោបប្រាក់អីស្អាតណាបាទចុះមក idol line បង idol អីបង line បងស្អែកលវលហ្នឹងហើយស្អែកមានការលវលអញ្ចឹងទៅស្អែកអត់បាន line តាមពិតកម្រងឡាយថ្ងៃអាទិត្យទេតែដល់ពេលលវលទៅយើងឆ្លៀត line ឲ្យហើយអញ្ចឹងណាបាទឃើញលោមានបងបងឆ្លាញ់តួអង្គណាមួយណាមួយកុំឲ្យបងបងស្ងាត់បាទស្ងាត់បាត់មុខបាត់អីអញ្ចឹងទៅណាបាទនេះព្រះសីវលីមហាលៀបបងបងណាបាទយើងឆ្នៃសុំខាងក្រោយជាបែបគេហៅថាកពុំឈូកបាទក្បាច់កពុំឈូកមើលពីមុខណាបាទហ្នឹងហើយក៏ប៉ុន្តែកំពុំឈូកគេត្រូវមានបន្តិចទៀតប៉ុន្តែនេះអត់ទាន់ចំកំពុំឈូកចំទេណាបាទទូចបាទទូចស្អាតហ្នឹងបងប្អូនដាក់ត្រឡាប់ដាក់តាមខ្លួនជាស្នែមហានិយមល្អពិសេសមែនតែនបាទហើយជារបស់ដែលបាននៅក្នុងទឹកដីខ្មែរយើងនៅទីទួលស័ក្តិសិទ្ធទៀតបាទអញ្ចឹងមិនធម្មតាទេណាបាទប្រភេទនេះណាបាទបាទនិយាយទៅប្រសិយវលីខ្ញុំមានដល់3អង្គបងប្អូនស្រឡាញ់ជីវជាគូក៏បានដែរបាទហ្នឹងហើយតម្លៃជាធម្មតាមួយអង្គនេះ45បងប្អូនណាមួយអង្គនេះ45ខ្ញុំជាវបាទនឹងឲ្យទូចទូចហ្នឹងណាបាទតែបើសិនជាបងបងជាវតម្លៃលេខក្នុងការ live ខ្ញុំជាវឲ្យតែ40ទេបាទខ្ញុំបញ្ចុះតម្លៃជូនណាបាទហ្នឹងហើយបាទហើយដល់ពេលខ្ញុំ live ចប់ពេលបងបងឃើញវីដេអូខ្ញុំហើយឆាតមកខ្ញុំថាឃើញពេល live ដាក់បញ្ចុះតម្លៃនឹងពេល live វាចុះតម្លៃទេដល់ពេល live ចប់ឲ្យបងបងទៅមើលក្នុងវីដេអូចាស់ហ្នឹងបាទមិនមែនពុង live ណាអញ្ចឹងអត់មានការបញ្ចុះតម្លៃទេបាទការបញ្ចុះតម្លៃនេះបញ្ចុះតម្លៃនៅក្នុងការ live ផ្ទាល់នៅពេលដែលចប់ការ live គឺផុតឱកាសពិសេសហើយ
បាទមានឱកាសពិសេសនៅក្នុង live នឹងរហូតទេអាវីដេអូនឹងនោះបាទបាទនេះម្ងទៀតបាទទូចទូចស្អាតណាបងប្អូនណាបាទឆ្លាក់តូចតូចអញ្ចេះចែកគ្នាប្រើដោយសារតែជាប្រភេទខ្លឹមរលេះបាទខ្លឹមចំបៃនេះគឺកម្រមានខ្លឹមដើមចំបៃបងបងបាទហើយតម្រមតមានខ្លឹមហើយទៅជាខ្លឹមរលេះទៀតដើមវារាប់រយឆ្នាំទៅទៀតបាទគឺទៅគឺកម្រមែនតែនបាទហ្នឹងហើយມັນជាសម្បូរទេបាទມັນជាសម្បូរទេហ្នឹងហើយហើយខ្ញុំឆ្លាក់ទូចទូចចេះដោយសារតែខ្លឹមរលេះហ្នឹងវាក៏ពីកប្រពីកប្រពីកប្រវាដាច់ណាបាទអញ្ចឹងខ្ញុំឆ្លាក់ទូចទូចចេះមកគឺពេញសាច់ស្អាតបើយើងឆ្លាក់អង្គធំយើងមានរបស់កម្រដែរបើយើងឆ្លាក់ធំទៅវាបានតិចគ្នាបាទហ្នឹងហើយខ្ញុំឆ្លាក់អញ្ចឹងទៅឃើញលោថាមានបងបងខ្វះខាតអីចង់បានអាចចែកយកទៅបានណាហ្នឹងហើយបាទនិយាយទៅព្រះអង្គមានច្រើនបងបងណាអាចខមមិនបានចង់មើលអង្គណាខមមិនមកខ្ញុំលើកជូនបាទហ្នឹងហើយខ្ញុំសុំភពទឹកតិចបងបងបាទបាទហើយសម្រាប់បងបងបើសិនជាចង់បានត្រឡប់ចំប៉ាណាបាទត្រឡប់ចំប៉ាខ្លឹមចំប៉ាក៏ខ្ញុំមានដែរណាបាទនេះប្រភេទត្រឡប់មូលបាទទូចទូចទេសម្រាប់ជាប្រភេទត្រឡប់អាចថាយកជាពាក់ជាបតង់ខ្សែកក៏បានត្រឡប់នេះឬក៏ដាក់តាមខ្លួនឯងងាយស្រួលណាបាទយើងធ្វើការនិយាយស្ដីការងារតូចធំមកយើងបើកមកយើងយកក្រមួនពិសេសយើងលាបលើមុខលើបបោមាត់អីបន្តិចមកដើម្បីជាស្នែមហានិយមបាទល្អពិសេសមែនតើហ្នឹងហើយបាទក្លំចំប៉ាបាទក្លំចំប៉ាបាទមូលមូលនិយាយចំទៅមូលក៏ខ្ញុំមានរៀងតប៉ែតប៉ែតក៏ខ្ញុំមានដែរបងប្អូនណាហ្នឹងហើយបើសិនជាស្រឡាញ់អីអាចសាក់សួរនៅតម្លៃបានបាទហ្នឹងហើយក្លំចំប៉ាណាបញ្ញាចំប៉ាក៏មានដែរបងបងណាសាងជាតួអង្គហើយបាទបាទនេះរូបរបស់ប៉ាព្រំបាទប៉ាព្រំបាទរូបប៉ាព្រំនេះផងដែរគឺសាងចេញពីថ្មកមួនណាថ្មកមួនខ្មែរយើងបាទហ្នឹងហើយទឹកដៃមេជាងខាងខ្ញុំបាទហ្នឹងហើយសាច់ល្អួតអញ្ចេះពេលដែលយើងបុកភ្លើងមកធ្លុះបងបងណាបាទហ្នឹងហើយស្អាតបាទហ្នឹងហើយខ្ញុំមាន2អង្គប្រភេទប្រអង្គប្រព្រំនេះណាបាទហ្នឹងហើយបងបងស្រឡាញ់អីអាចជាវាទៅបានបាទហ្នឹងហើយបាទស្អាតហើយបាទស្អាតមែនតើខ្ញុំមកធ្វើមេបតងស្អាតហើយបងបងណាហ្នឹងហើយហើយសម្រាប់បងបងដែលចង់បាននៅប្រភេទចិញ្ចៀនបាទចិញ្ចៀនស្នែមហានិយមជាប្រភេទនេះគេហៅថាប្រភេទចិញ្ចៀនសង្កត់វិញ្ញាណបាទដែលជាចិញ្ចៀនដែលលោកគ្រូខ្ញុំបានសាងបាទលោហៈធាតុសាងគឺមាន3ប្រភេទបាទគឺមានដីគោលផ្ទះបាទក្បួនដីគោលផ្ទះនេះបើតាមលោកគ្រូខ្ញុំប្រាប់គឺជាប្រភេទក្បួនទប់នៅអំពើបាទការពីអំពើដីគោលផ្ទះណាបាទប៉ុន្តែដីគោលផ្ទះចាស់ចាស់ហ្នឹងហើយជាមួយលាជាមួយនឹងលង្ហិនហើយនឹងដីគោលសង្កត់វិញ្ញាណ
បាទដែលគួរសង្កត់វិញ្ញាណលោហៈសង្កត់វិញ្ញាណកាលនោះសាងបានតែមួយប្រាងទេក៏អស់ទៅបាទជាប្រភេទលោហៈដែលប្របាក់យកបាទនិយាយចំទៅដែលគួរសង្កត់វិញ្ញាណតើតែចេះកិច្ចក្នុងការយកអឺត្រូវចេះពីរបៀបរៀបចំគ្រឿងសក្ការៈក្នុងការយកហើយនឹងពេលយកបាទអញ្ចឹងដើម្បីយើងយកមកសាងជារបស់នេះគឺមានអានុភាពខ្លាំងបាទហើយលោហៈសង្កត់វិញ្ញាណគឺអស់ហើយហើយអញ្ជៀនដែលការលោកគ្រូសាងគឺអស់លីងតែម្ដងអញ្ជៀនសង្កត់វិញ្ញាណនេះគឺនៅសល់តែ2វងនឹងទេបាទប្រភេទវងធំធំណាហើយបើអញ្ជៀនវ៉ែនគឺអស់លីងហ្មងនឹងអញ្ជៀនវ៉ែនដូចខ្ញុំពាក់ចែកមកបងណាបាទខ្ញុំពាក់ជាប្រចាំហ្នឹងហើយខ្ញុំពាក់ជាប្រចាំតែម្ដងហ្នឹងហើយបាទអញ្ជៀនសង្កត់វិញ្ញាណបាទមានបាលីប្រើបាទអញ្ជៀនវ៉ែននេះមានបាលីប្រើផ្សេងអឺចិញ្ចៀនណែគ្រប់នេះមានបាលីប្រើផ្សេងបាទខុសគ្នាណាបាទហើយវងគឺសល់វង18 19បាទហ្នឹងហើយសម្រាប់បងបងដែលឆ្លាញ់អាចសាក់សួរតម្លៃបានណាបាទហ្នឹងហើយអាចសាក់សួរតម្លៃបានបាទស្អាតណាបាទហើយរចនាប័ទ្មនេះគឺចេញពីខាងខ្ញុំទៅណាបាទហ្នឹងហើយគឺធ្វើពុំថ្មីថ្មីទាំងអស់បាទហ្នឹងអត់មានចម្លងពីនរណាទេបាទហ្នឹងហើយចឹងសម្រាប់បងបងដែលឆ្លាញ់ក៏អាចជឿបានណាបាទហ្នឹងហើយអនុភាពច្រើនបាទទាំងខាងការពារតែពិសេសគឺស្នេហ៍មហានិយមស្នេហ៍បន្ទន់ចិត្តនិយាយទៅឲ្យគេចូលចិត្តអាណិតឆ្លាញ់ហ្នឹងតែម្ដងមិនដែលមានរបៀបប្រើបាទមានរបៀបប្រើណាបាទពាក់មកស្អាតមែនតើបាទបាទហើយជឿខ្ញុំពាក់នេះផ្សេងទៀតណាហ្នឹងហើយបាទបាទហើយសម្រាប់បងបងដែលស្រឡាញ់ចង់បាននៅប្រភេទអាថានបាទដែលជាគេហៅថាប្រភេទពពុះអាថានណែស្រាតណាបាទហ្នឹងហើយអាថាននេះគឺមានឈ្មោះហៅថាអាថាននពៈសិរៈគឺជាប្រភេទអាថានដែលមានប្រកេះ9បាទហ្នឹងហើយហើយធម្មតាអាថានគឺតែងតែមានមកគូញីឈ្មោះប៉ុន្តែអាថាននពៈសិរៈនេះគឺបងបងជាវយកតែមួយទៅគឺមានទាំងប្រុសទាំងស្រីនៅនឹងតែម្ដងណាហ្នឹងហើយប្រភេទអាថានពៈសិរៈនេះលោកគ្រូសាងមកគឺមានចំនួន108អង្គបាទហើយមានលេខរៀងទាំងអស់បាទហ្នឹងហើយមានលេខរៀងទាំងអស់ណាលេខរៀងនេះលេខ8ម៉ាន82ហើយនឹង27បាទហ្នឹងហើយលេខរៀងណាអាថានពៈសិរៈនេះសាងចេញពីកម្ពូលនៃលោហៈធាតុបាទកម្ពូលនៃលោហៈធាតុទាំងអស់នោះមានអីខ្លះបាទកម្ពូលនៃលោហៈធាតុមានដូចជាបំណៃព្រះពុទ្ធរូបបាក់បែកមានលាយជាមួយនឹងកំតិកនៃទេវរូបបាក់បែកបាទហើយនឹងដូចជាមានលោហៈអាគមអីផ្សេងផ្សេងទៀតដែរដើម្បីបញ្ចូលគ្នាដើម្បីមានអនុភាពហើយរទ្ធានុភាពនៃអធិនពៈសិរៈនេះគឺពិសេសណាស់បាទពិសេសមែនតើបងបងចង់ដឹងអត់ថាអនុភាពនៃអធិនពៈសិរៈនេះប្រភេទអធិនស្រាតហ្នឹងតើគេប្រើខាងអីខ្លះបាទបើសិនជាបងបងចង់ដឹងអាចខមមិនបាន3អ្នកមកថាចង់យើងមកខ្ញុំនឹងនិយាយតទៅជាមួយនឹងអង្គនឹងបាទជីវៀងខ្ញុំនិយាយទៅបងបងអត់ចង់ស្ដាប់បាទហើយឬក៏តដែលតដែលអញ្ចឹងណាហើយហ្នឹងហើយបើសិនជាមានអ្នកចង់ដឹងខ្ញុំនឹងនិយាយតែបើសិនជាអត់មានអ្នកចង់ទេយើង skip មានន័យថាយើងរំលងទៅអីផ្សេងទៀតអញ្ចឹងណាបាទហ្នឹងហើយគាត់ថានិយាយច្បាស់ច្បាស់ទៅព្រោះរបស់មានច្រើនហ្នឹងហើយកុំឲ្យបងបងធុញណាបាទបើកស្ដាប់លេងគ្រាន់តែជាការកំសាន្តឲ្យដឹងថារបស់ណាគេគ្រប់ខាងអីរបស់ណាគេគ្រប់ខាងអីរបស់ណាសាងពីអីខ្លះបាទហ្នឹងហើយបាទសុំ3អ្នកមកបងបងណាហ្នឹងហើយស្ដាប់ចង់ខមមិនចង់ម្នាក់3អ្នកមកខ្ញុំនឹងនិយាយតតងជាមួយនឹងអាថនពៈសិរៈបាទបងបងខមមិនមកនិយាយបានយូរបាទហ្នឹងហើយឡាយបានយូរតែអត់មានប្រធានបទសួរទៅទៅនិយាយរះទៅអីបាទហ្នឹងហើយ
បាទស្រឡាញ់អង្គណាក៏មិនស៊ូបានអត់ជាបញ្ហាទេក៏មិនមកខ្ញុំលើកឲ្យមើលហ្នឹងហើយអត់អីទេបាទពេលឡាយចឹងខ្ញុំជួយយកហូបអត់ទឹកក្តៅអត់ទឹកក្តៅទៅនេះស្រួលកបងប្អូនញ៉ៃបានយូរចិត្តដល់រដូវភ្ជុំនេះហើយបងប្អូនបាទហ្នឹងហើយទីទៀតហ្នឹងគឺព្រឹកឡើងហ្នឹងគឺដេកស្ដាប់បារាភវៈសោតណាផ្ទះខ្ញុំនេះនៅចិត្តវត្តផងហ្នឹងហើយលាន់ពេញតែឯងបាទតែប៉ុន្តែរដូវភ្ជុំម្យ៉ាងដែរបាទតោះចឹងខ្ញុំទៅមុខទៀតខ្ញុំទៅមុខទៀតបងប្អូនណាបាទខ្ញុំចេះតែនិយាយទៅចឹងទៅបងបងស្ដាប់ក៏ចេះតែស្ដាប់ទៅហើយបើសិនឆ្ងល់អាចសួរបានបាទនេះគឺជាប្រភេទគេហៅថាអូមានបងបងចង់ម្នាក់ឯងសុំឲ្យបាននេះមកបងបងសុំឲ្យបាន3នាក់មកបាទសុំម្នាក់ទៀតមកតោះសុំម្នាក់ទៀតតោះខមមិនម្នាក់ទៀតមកខ្ញុំនឹងលើកអឋានពៈចារៈនោះនិយាយឡើងម្ដងទៀតអូខេតាពីរអ្នកក៏បានហើយតោះអូខេអូខេបាទអនុភាពនៃអឋានពៈសិរៈឬក៏អឋានហ៊ីឬមួយក៏គេហៅខ្លះហៅកលាប់កັບផ្ងាបណ្ដៃកលាប់កັບផ្ងាមានច្រើនប្រភេទទៀតហ្នឹងហើយហេងហេងបងបាទបាទអរគុណច្រើនបងលៀងបាទហ្នឹងហើយអឋានពៈសិរៈបើយើងនិយាយអំពីអនុភាពបើសិននេះយើងនិយាយខាងស្នែវិញគឺស្នែបតុនចិត្តស្នែលូដូរ៉ូស៊ីអីគឺបាទល្អពិសេសមែនតើហើយបើយើងនិយាយស្នែគឺប្រើបាននៅខាងល្អនៅខាងមិនល្អបាទប្រើជាស្នែប្តីប្រពន្ធក៏បានស្នែប្រុសស្រីក៏ត្រូវបាទហើយបើសិនជាយើងនិយាយពីស្នែវិញរហូតដល់ស្នែដាក់ទៅលើគេក៏បានបាទហ្នឹងហើយហ្នឹងគឺជាអនុភាពនៃប្រភេទអឋានហ្នឹងដែលគេចូលចិត្តប្រើហើយអនុភាពមួយទៀតបើយើងនិយាយពីខាងការពារគ្រប់គ្រូគ្រូគេឲ្យជាប់លំដាប់លេខ1ប្រភេទអឋានស្រាតនេះគឺខាងការពារគឺខ្លាំងណាស់បាទខាងការពារបិទបាំងរារាំងនេះគឺខ្លាំងមែនតែនហើយមិនថាម្ចាស់នោះអាក្រក់ឬក៏ល្អទេបាទគឺអឋាននេះគឺតែងតែជួយជានិច្ចបាទហ្នឹងហើយខុសផ្លៃត្រង់ហ្នឹងហើយការគោរពគឺអត់មានតំណមទេបាទហ្នឹងហើយចង់ទុកនៅកប៉ៅអាវកប៉ៅខោពាក់នឹងចង្កេះឬក៏ឡែងណាក៏បានអត់ជាមានបញ្ហាទេបាទអញ្ចឹងគឺពិសេសអញ្ចឹងហើយនិយាយចំទៅអត់តំណមបាទនិយាយចុះប្រើស្រួលយកទៅគោរពគឺល្អមែនតែនហើយគ្រូគ្រូខ្លះគាត់តំណមថាអូរបស់នេះវាមានលឹងវាមានអីអញ្ចឹងយើងមិនគួរពាក់ជាមួយនឹងខ្សែកព្រះទេបាទជាការពិតហើយយើងគួរតែពាក់ឆ្ងាយពីបតង់ព្រះឬក៏ពាក់តែឯងហើយអ្នកខ្លះទីគេថាមិនអោយពាក់ទេនៅដើមទ្រូងអោយពាក់ត្រឹមចង្កេះចុះបើយើងមែនមែនតែនទៅយើងម្នាក់ម្នាក់យើងសឹកតែកើតចេញពីរបស់ទាំងពីរហ្នឹងណាយើងនិយាយចំទៅណាបាទអញ្ចឹងរបស់ទាំងពីរហ្នឹងគឺមានគុណបំណាច់មកលើយើងហើយចាស់ពីបរមបរណាក៏គាត់ធ្លាប់គោរពទៅលើលឹងប្រេសូក៏ដូចជាយោនីបនាងអូម៉ាបាទក៏យើងគោរពបាទគឺតំណាងឲ្យរបស់ទាំងអស់ហ្នឹងកាលណាផ្គុំចូលគ្នាគឺតំណាងឲ្យភាពកកើតបាទតំណាងឲ្យភាពរីកចម្រើនតំណាងឲ្យជីវិតដែលនឹងកកើតថ្មីបាទអញ្ចឹងអត់ជាមានចិត្តទោសអីទេក្នុងការពាក់នឹងកកងបាទហ្នឹងហើយបាទជាអនុភាពមានច្រើនបាទហ្នឹងហើយសម្រាប់អ្នកដែលប្រាថ្នាខាងការពារខាងស្មារតីខាងអីនេះគឺអឋានពៈចរៈនេះគឺត្រូវមែនតើបាទហ្នឹងហើយហើយខ្ញុំដូចជាជាវចង់អស់ហើយខ្ញុំសល់តែ2ហ្នឹងឯងបាទសល់តែ2ហ្នឹងទេបាទហ្នឹងហើយបងមានវត្ថុដែលគេខ្មោចតែគេខ្មោចចូលយកទៅពាក់ឲ្យអ្នកខ្មោចចូលនឹងឲ្យខ្មោចចេញវិញបានអត់មានអត់
អឺនិយាយចំទៅអាឋានៈពសារៈនេះក៏ត្រូវដែរបាទប្រភេទហ្នឹងណាបាទយើងអាចបួងសួងឲ្យយកអាឋាននេះសូមឲ្យអាឋាននេះជួយទៅយើងអាចយកគោទឹកបាទហ្នឹងហើយប៉ុន្តែមានរបៀបប្រើទៀតហ្នឹងហើយអឺយើងអាចឲ្យគេផឹកទៅហើយមួយទៀតសម្រាប់អ្នកដែលត្រូវរបស់គេឬមួយក៏មានខ្មោចចូលអឺអាចជាមួយនឹងកបិតនេះបាទកបិតនេះគឺមានអានុភាពសម្រាប់អឺទប់ជាមួយនឹងអ្នកដែលអឺមានវិញ្ញាណចូលណាបាទមានវិញ្ញាណចូលមានអីបាទឬក៏យើងកោទឹកកាត់សីមាឲ្យគេបាទថ្ងៃឬក៏យើងកោទឹកប្រោះព្រំទៅលើអ្នកដែលមានខ្មោចចូលខ្មោចអីណាបាទថ្ងៃនេះគឺជាប្រភេទកបិតអាគមបាទគេហៅថាកបិតលួងបលឹងបាទហ្នឹងប្រភេទហ្នឹងលោកគ្រូថាលោកគ្រូខ្ញុំក៏ធ្លាប់ប្រាប់ណាតាក់ទងជាមួយនឹងអានុភាពបាទហ្នឹងហើយយើងអាចកោទឹកកាត់សីមាក៏ដូចជាកោទឹកប្រោះព្រំទៅលើអ្នកដែលត្រូវរបស់គេឬអីចឹងណាអាចជួយគេបានបាទហ្នឹងហើយតាមអ្វីដែលគាត់ធ្លាប់ប្រាប់ខ្ញុំណាបាទហ្នឹងហើយអានុភាពនៃគេហៅថាក្បាត់លួងបលឹងនេះបាទនិយាយចំទៅមនុស្សខ្មោចចូលខ្ញុំមិនដែលជួបផ្ទាល់ទេបាទក៏ប៉ុន្តែហេអត់ដែលជួបផ្ទាល់អីធ្លាប់ជួបបាទអ្នកដែលត្រូវខ្មោចចូលបាទភ្នែកយើងក្លេបក្លាប់ក្លេបក្លាប់ហ្នឹងហើយហើយតកតងជាមួយនឹងរបស់ដែលការពារនៅអមនុស្សមួយមានច្រើនបាទហ្នឹងហើយរបស់ដែលនៅទីនេះដែលខ្ញុំបានបង្ហាញនេះគឺសិតតែជារបស់ដែលមានអនុភាពការពារនៅអមនុស្សទាំងអស់បាទហើយសំខាន់នៅពេលដែលយើងជួបជាមួយនឹងអ្នកដែលត្រូវវិញ្ញាណចូលវិញ្ញាណអីវាអាចច្រើនប្រភេទយើងមិនដឹងថាមានមូលហេតុអីគេអាចជួនកាលគេអាចគេប្រើមកបាទជួនកាលទៀតក៏អាចថាបុគ្គលនឹងខុសឆ្គងទៅជន់អីរបស់គេឬក៏យ៉ាងម៉េចបាទយើងអត់ដឹងណាបាទហ្នឹងហើយគ្រាន់ថាយើងអាចប្រើប្រាស់នៅវត្ថុស័ក្តិសិទ្ធិឬក៏យកវត្ថុស័ក្តិសិទ្ធិដែលមានអនុភាពរបស់យើងយើងអាចយកទៅកោទឹកបណ្ដៃយើងមានអាចនឹងមានបល័យសោតខ្លះឬមួយក៏យើងបួងសួងបាទបើមិនយើងមានគ្រូកំណើតគ្រូអីណាបាទហ្នឹងហើយរឿងហ្នឹងវាច្រើនមកនៅប្រហែលនិយាយដែរបងជឿមិនអឺមួយណាដែរបងបងលក់បាយមន់ហ្នឹងហើយសុនសំរិទ្ធវុធីកូនខ្មែរអាឋានញីឈ្មោះហេតុអ្វីមិនដាក់មុខរកគ្នាហ្នឹងគឺជារបៀបសាងរបស់គ្រូបងអត់ដូចគ្នាទេគ្រូមួយមួយណាបាទហ្នឹងហើយអឺអាឋានញីឈ្មោះខ្លះគេធ្វើពីរផ្សេងគ្នាអញ្ចឹងគេមានកិច្ចអឺគេហៅថាកិច្ចផ្សំផ្គុំនិងកិច្ចបំបែកហ្នឹងហើយអញ្ចឹងសម្រាប់អាឋានពៈសារៈរបស់ខ្ញុំអឺបលគ្រូខ្ញុំសាងគឺសាងទល់ខ្នងគ្នាវិញបាទយើងមានរបៀបផងយើងសាងអត់ដូចគ្នាទេបាទរបស់គ្រូមួយមួយសាងផ្សេងផ្សេងគ្នាបងហ្នឹងហើយមានបងបងខ្លះឆ្ងល់រហូតដល់ឃើញសញ្ញា logo របស់លោកគ្រូខ្ញុំហ្នឹងគាត់សួរថាសញ្ញាហ្នឹងមានន័យថាម៉េចបាទហ្នឹងហើយអញ្ចឹងរឿងខ្លះយើងបកស្រាយបានរឿងខ្លះយើងអត់ចាំបាច់បកស្រាយព្រោះវាជារបៀបរបបវាជាគេហៅថាសញ្ញាហ្នឹងហើយអញ្ចឹងសញ្ញាខ្លះយើងមិនចាំបាច់បកស្រាយទេដូចតាក់ទងជាមួយនឹងរឿងដែលរបស់ខ្លះគេសាងមកវាមានរបៀបរបស់គេហ្នឹងហើយខ្លះគេសាងបងឯងមិនឃើញអាឋានហ៊ីខ្លះគេធ្វើពីណាមានប្រុសមានស្រីបាទហ្នឹងហើយហើយអាឋានខ្លះទៀតក៏វាមានបែបបត់ផ្សេងផ្សេងគ្នាទៅខ្លះក៏មានរូបលឹងអីចឹងទៅអបលឹងអីចឹងទៅហ្នឹងហើយអញ្ចឹងយើងមិនសួរថាហេតុអីបានគេសាងអញ្ចឹងអាហ្នឹងវាមានរបៀបរបបរបស់គេផ្សេងផ្សេងគ្នាមានក្បួនខ្នាតផ្សេងផ្សេងគ្នាអត់ដូចគ្នាទេតោះបងហ្នឹងហើយតទៀតយើងតទៅមុខទៀតបាទហ្នឹងហើយ
បងរិតបែនបាទបងវត្ថុអីដែលការពារអំពើអំពើចាំអំពើចាំអីគេអំពើចាមហ៎អំពើគ្រូអំពើអាបធ្មប់ណាអំពើគ្រប់ប្រភេទបានតកតងជាមួយនឹងខាងការពារនៅអំពើខ្ញុំជាមួយខ្ញុំមើលសិនខ្ញុំមើលណែនាំអង្គមួយណាបាទតកតងជាមួយនឹងការពារអំពើទី1ខ្ញុំណែនាំរបស់នេះបាទភាសារបស់នេះសាងចេញពីលោហៈអាគម21មុខបាទលោហៈអាគម21មុខហ្នឹងគឺជាប្រភេទលោហៈធាតុដែលសម្រាប់ទុកនៅអំពើបាទអំពើមុនខ្មៅក៏ដូចជាប្រភេទគូបាសនាទេបាទនឹងប្រក្រាបទៅលើអំពើមួយចំនួនហើយសាងចេញពីយន្តអិតិពិសោរតនមាលីបាទអញ្ចឹង229អញ្ចឹងតកតងជាមួយនឹងអានុភាពគឺច្រើនបាទច្រើនហ្នឹងហើយយើងមានរបស់នេះមួយទៅល្អបាទហើយខ្ញុំណែនាំមួយទៀតតកតងជាមួយនឹងអង្គនេះយើងហៅថាកមរារាជកមរារាជនេះគឺសាងចេញពីលង្ហិនលីជាមួយនឹងកថាយន់មរៈបាទមរារាជបាទហ្នឹងហើយលីមួយនឹងកថាយន់មោបរិទ្ធបាទហ្នឹងហើយឬក៏យន់ឧទេតយ៉ាងបាទហ្នឹងហើយបាទសម្រាប់យន់នេះគឺដកស្រង់ចេញពីការដែលព្រះពុទ្ធលោកសោយព្រះអង្គសោយកំណើតទៅជាស្ដេចកងោកមាសបាទហ្នឹងហើយបាទលោកតែងតែស្វាធ្យាយនៅមោបរិទ្ធនេះដើម្បីការពារបាទពីការជាប់អន្ទាក់របស់ព្រានណាបាទហើយទៅទីចិត្តទីឆ្ងាយតែងតែរកចំណីបានរហូតអញ្ចឹងកាក់នេះគឺខាងការពារបជាហើយនឹងខាងដែលយើងរកស៊ីលក់ដូរអីគឺល្អមែនតើបាទហ្នឹងហើយខ្ញុំណែនាំកាក់នឹងមួយហើយខ្ញុំណែនាំអឋាននេះមួយទៀតបាទព្រោះខាងការពារអឋាននេះគឺលេខ1បាទហ្នឹងហើយប្រភេទអឋាននៅពសិរៈការពារសពយ៉ាងណាការពារអំពើមុនខ្មៅបាទការពារទៅលើអាបធ្មប់ក៏ដូចជាការពារគ្រាប់បាទហើយនឹងស្នែបាទស្នែសពយ៉ាងទៀតស្នែបាទហ្នឹងហើយសម្រាប់របស់ដែលគ្រូសាងដែលលោកគ្រូខ្ញុំសាងគឺអត់មានតម្លៃធូរទេបាទហ្នឹងហើយខ្ញុំបញ្ជាក់ឲ្យណាបាទពួករបស់ពិបាកសាងហើយយើងនិយាយថាសាងពីអីគឺសាងពីនោះពិតប្រាកដអត់មានយកអីណាមកសាងជូនបងបងទេបាទលុយតិចតួចមិនអាចបដូរជាមួយនឹងសេចក្តីថ្លៃថ្នូរហើយនឹងសច្ចៈរបស់ខាងខ្ញុំបានទេបាទហ្នឹងហើយបាទហ្នឹងខ្ញុំណែនាំរបស់ហ្នឹងមួយហើយរបស់នេះធ្លាប់មានបងប្រុសម្នាក់គាត់យកទៅណាគាត់យកទៅគាត់ឃើញភ្នែកស្រស់បាទគាត់ឃើញលោកយាយសក់សម្នាក់បាទជីកទៅពីក្រោយអ្នកដឹករបស់ខ្ញុំណាបាទអ្នកដឹករបស់ខ្ញុំដឹកទៅគាត់ថាបងរបស់បោះបងញៀនអីគេខ្ញុំឃើញយាយសក់សជីកទៅតាមហ្នឹងហើយបាទគាត់ឃើញភ្នែកស្រស់ហ្មងអញ្ចឹងមិនថាបាទពិសេសមែនតើហ្នឹងហើយបាទហើយខ្ញុំណែនាំមួយទៀតខ្ញុំណែនាំជាមួយនឹងអាឋានខ្លាឆេះបាទដែលសារអាឋានខ្លាឆេះនេះគឺមានបញ្ចុះនៅកថានៅក្នុងមួយតង់ទៀតហើយសម្រាប់តួនៃអាឋានខ្លាឆេះនេះគឺមានបគាថាដើម្បីប្រើគូបបាទមានបគាថាដើម្បីប្រើគូបសម្រាប់ទប់នៅរាល់ពពួកមុនខ្មៅទាំងឡាយក៏ដូចជាគេហៅថាមានកិច្ចពួយអង្គនេះគឺសាងចេញពីលោហៈអាគម21មុខលីជាមួយនឹងយន់អិតិពិសោដែរចំនួន1បាទហើយមានរបៀបប្រើច្រើនតកតងជាមួយនឹងឋានខ្លាឆេះនេះណាតាំងពីបាញ់បោះតាំងពីការពីក្របតាំងពីការពីមុនខ្មៅតាំងពីសង្ស័យថាកន្លែងហ្នឹងមានអមនុស្សមានអីគឺយើងអាចប្រើប្រាស់គាថាប្រើបានហ្នឹងហើយហើយមានរបស់ផ្សេងផ្សេងទៀតបងនិយាយទៅមានច្រើនពិបាកណែនាំច្រើនមែនតើបាទគាត់ថារបស់វាមានតាមប្រភេទហ្នឹងហើយបងលក់បាយមាន់ព្រះអង្គខ្វាមព្រះអង្គខ្វាមមួយណាបងព្រះអង្គខ្វាមមួយណាចេះព្រះអង្គខ្វាមព្រះអង្គខ្វាមនេះឬបងព្រះអង្គខ្វាមហ្នឹងមិនមែនបងបាទ
បងបើសិនជាត្រូវបង screenshot ទៅហើយឆាតចូល page មកខ្ញុំប្រាប់តម្លៃបាទព្រះអង្គខ្វាមនេះគឺខាងមហាអ៊ុតបាទខាងការពីបាទការពីច្រើនយ៉ាងណាបាទហ្នឹងហើយតោះបងបងស្រឡាញ់អីទៀតបាទអាចខមមិនបានអីទេហើយបើសិនជាការបកស្រាយរបស់ខ្ញុំមានការលើសលុះអីក៏សូមកុំប្រកែកប្រកាន់អីព្រោះថាខ្ញុំក្មេងដែរខ្ញុំខ្ចីសក្តីដែរអញ្ចឹងរកការបកស្រាយគឺមិនបានសពជ្រុងជ្រោយទេបាទហ្នឹងហើយបកស្រាយខ្លះក៏ត្រូវបកស្រាយខ្លះក៏ខុសហ្នឹងហើយប៉ុន្តែអ្វីដែលខ្ញុំអាចប្រាប់បានខ្ញុំប្រាប់ហ្នឹងហើយហើយបាទបាទតោះបងបងមានស្រឡាញ់អងអីទៀតទេបាទហ្នឹងអាចខមមិនបានណាបាទមិនខ្ញុំនិយាយដល់អងណាទេបាទហ្នឹងហើយសម្រាប់បងបងដែលស្រឡាញ់នៅប្រភេទអញ្ជៀនដែលសាងចេញពីថ្មខ្មៅរបស់ខ្មែរយើងក៏មានដែរណាបាទហ្នឹងហើយលេខរង្វង់លេខ20បាទលេខ20និងលេខ19បាទហ្នឹងហើយសាងចេញពីថ្មខ្មៅឡើងថាហើយហើយបាទហ្នឹងហើយមានន័យថាយើងឡាំហើយបាទស្អាតណាបាទសម្រាប់បងប្អូនដែលស្រឡាញ់ណាបាទមានខ្ញុំមាន2វងដែរហ្នឹងហើយលោកស្អាតហ្នឹងបងប្អូនណាបាទសម្រាប់បងប្អូនដែលស្រឡាញ់ហ្នឹងហើយហើយនៅសល់កូនក្រកមួយក្របបងប្អូនណាកូនក្រកនេះសាងចេញពីថ្មបាញ់ឌុករបស់ខ្មែរយើងដែរបាទកូនក្រកនេះបានធ្វើកិច្ចរួចហើយបាទដល់លោកគ្រូរបស់ខ្ញុំហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់អាចជាវយកទៅបានណាបាទនេះហើយសម្រាប់បងបងដែលចង់បានប្រភេទឲ្យខ្លឹមខ្លោតណាបាទនេះគឺជាប្រភេទខ្លឹមខ្លោតຫນ້າបតោងឬក៏យើងអាចយកពាក់ជាមួយនឹងខ្សែដៃក៏បានដែរបាទហ្នឹងហើយស្អាតបាទជាមួយខ្ញុំលាបក្រមួនបន្តិចហ្នឹងហើយបាទហងកន្លែងនេះណាបាទហ្នឹងហើយអាចយកទៅដាក់ជាមួយនឹងខ្សែដៃខ្សែកធ្វើជាមេបតោងក៏បានបាទហ្នឹងហើយស្អាតណាស់ប៉ុន្តែយើងធ្វើមេបតោងតែយើងស្រោបថែមទៀតបាទបាទតោះអមានមួយអង្គទៀតមួយអង្គនេះជាប្រភេទស្វាខ្យល់មកមុនណាស្វាខ្យល់របស់លោកតាលឹកសេនណាប៉ុន្តែខ្ញុំចម្លងទេណារូបនេះខ្ញុំចម្លងចេញពីរចនាបថស្វាខ្យល់របស់លោកតាលឹកសេនប៉ុន្តែសម្រាប់ថ្មដែលយកមកសាងនេះយើងហៅថាថ្មអឋានណាថ្មអឋានតែជាប្រភេទថ្មអឋាននេះប្រវត្តិនៃថ្មអឋានភាគច្រើនគឺជាប្រភេទថ្មដែលគេបញ្ចុះនៅមន្តអាគមហើយគេយកទៅដាក់នៅទីទួលស័ក្តិសិទ្ធិណាមួយបាទដើម្បីកុំឲ្យមានអមនុស្សឬក៏ប្រភេទអំពើអំពន់មុនខ្មៅចូលទៅព្យាបាទអ្នកនៅក្នុងទីទួលនោះបាទអញ្ចឹងវិសេសមែនតែនហើយរបស់នេះអាយុកាលមិនតិចឆ្នាំទេណាបងបងណាបាទហើយខ្ញុំសាងហើយហើយបាទហ្នឹងហើយប្រភេទនេះប្រភេទពណ៌ប្រផេះបាទហ្នឹងហើយអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ប្រភេទស្វាខ្យល់នេះបាទបើយើងនិយាយចំទៅខាងការពារខាងបិទបាំងបាទហ្នឹងហើយខាងប្រយុទ្ធបាទពេលដែលយើងប្រគាកដៃគ្នាប្រយុទ្ធអីនេះគឺល្អមែនតែនសម្រាប់ស្វាខ្យល់នេះហើយក៏មាននៅខាងស្នែផងដែរបាទស្នែនេះបាទហ្នឹងហើយជើងមកបងណែស្រឡាញ់ជឿបានណាបាទតែប៉ុតទៅកម្រងខ្ញុំណាខ្ញុំធ្វើឲ្យប៉ិនរបស់ខ្ញុំព្រោះខ្ញុំមានស្វាខ្យល់មួយដែរណែខ្ញុំកម្រងថាធ្វើឲ្យប៉ិនគ្នាទៅដើម្បីយកមកស្រោបមកដាក់ជាគូនឹងគ្នាព្រោះខ្ញុំកំពុងតែរៀបខ្សែក
ថ្មបាទថ្មកម្រកម្រណាដាក់មួយខ្សែហ្នឹងហើយសម្រាប់យើងដាក់ក្នុងទឹកមុនណាបាទប្រភេទថ្មក៏យើងដាក់ក្នុងទឹកមុនហើយយើងប្រោះព្រំទៅលើកូនចៅប្រពន្ធកូនយើងបងប្អូនយើងណាដើម្បីលើករាសីបាទលើករាសីបាទល្អមែនតើបាទហ្នឹងហើយតែតើតែថ្មដែលមានអានុភាពណាបាទហ្នឹងហើយបានយើងអាចយកមកធ្វើអញ្ចឹងបានបាទហើយបងបងដែលមានធគៀមដំរីធ្វើអញ្ចឹងក៏បានដែរល្អដូចគ្នាណាហ្នឹងហើយបាទបងបងស្រឡាញ់អីអាចខមមិនមកណាបាទហ្នឹងហើយយើងនិយាយគ្នាលេងក៏បានមិនជាបញ្ហាទេបាទព្រោះអីខ្ញុំមិនបានថា লাই នេះគោម្ដងថាដើម្បីគ្រាន់តែជាវរបស់ប៉ុណ្ណឹងទេបាទយើងអាចនិយាយគ្នាលេងបាទក៏ដូចជាពេញចិត្តអង្គណាអាចសាកសួរបានរបស់ណាដែលខ្ញុំជម្រាបតម្លៃបានខ្ញុំនិយាយនៅនេះបាទរបស់ណាដែលខ្ញុំមិនអាចជម្រាបតម្លៃបានក៏និយាយត្រង់ត្រង់បាទហ្នឹងហើយបាទបងបងអាចខមមិនមកហ្នឹងហើយតោះបងបងឆ្លាញ់អីទៀតអត់បាទហ្នឹងហើយតោះបងអត់មានអ្នកខមមិនទេខ្ញុំចេះតែលើកបរិຫານអញ្ចឹងទៅបាទហ្នឹងហើយគីឡូមានបងបងខ្លះគាត់ឆ្លាញ់អីគាត់ហ៊ានខមមិនហ្នឹងហើយបាទអង្គនេះសាងចេញពីប្រភេទនិងពូនក្លឹមម្នាក់ដើមនេះមានប្រវត្តិច្រើនបាទហ្នឹងហើយប្រវត្តិច្រើនមែនតើតើតើនឹងក្លឹមអញ្ចឹងខ្ញុំទៅមករកបានក្លឹមមួយកម្រដែរបងបងណាប្រភេទគេហៅថាក្លឹមអីសីផ្សំស្រាច់បាទហ្នឹងហើយកម្រប្រភេទក្លឹមហ្នឹងណាបាទកំពុងតែយកមកទុកខន់ឆ្លាក់ព្រះមនីអីសីដើម្បីគ្រប់តខ្លួនផងហើយទុកសម្រាប់ឆ្លាក់ចែកបងបងផងបាទហ្នឹងហើយមិនងាយរកទេប្រភេទក្លឹមហ្នឹងបាទប្រមាយធរណីនិយាយចំទៅប្រមាយធរណីសម្រាប់អ្នកធ្វើសង្គ្រាមណាលោកពូលោកពូលោកតាចាស់ចាស់អីលើសាក់គាត់ខ្ញុំតែងសម្គាល់ឃើញមានប្រមាយធរណីចនិចអញ្ចឹងតួអង្គនេះមិនមែនសម្រាប់តែមនុស្សស្រីពេកណាបងបងបាទសម្រាប់អ្នកដែលខាងការពារគេចំនួនណាបាទហ្នឹងហើយប្រមាយធរណីប្រមាយគង្ហីងនេះពីព្រោះថាការធ្វើសឹកសង្គ្រាមគឺយើងដើរលើដីនេះឯងបាទហ្នឹងហើយគឺចឹងសូមឲ្យប្រមាយលោកជួយបាទតាមថិតថែរសាទៅទីចិត្តទីឆ្ងាយយ៉ាងទៅបាទហ្នឹងហើយបើប្រមាយមួយអង្គនេះសាងចេញពីប្រភេទថ្មបងបងបាទហ្នឹងហើយប្រភេទថ្មកមួនមណ្ឌលគិរីបាទប៉ុន្តែពណ៌ស្អាតបាទពណ៌ច្រើនពណ៌ណាបាទហ្នឹងហើយបាទមកមកខ្លះគាត់ស្រឡាញ់តែប្រភេទថ្លាទេប៉ុន្តែសាច់អត់ថ្លាទេក៏ប៉ុន្តែសាច់ច្រើនពណ៌បាទហ្នឹងហើយសាច់ដល់ល្មួតហ្មងបាទyou
បាទបាទនេះព្រះមហាកច្ឆាយនៈថេរបាទព្រះមហាកច្ឆាយនៈថេរនេះសាងជាងពីបញ្ញារំជ័យបាទហ្នឹងហើយខ្ញុំថ្វាយប្រេងដូងខ្ញុំប្រើប្រេងដូងមកបងណាជួយចិត្តប្រើប្រេងដូងបាទមានប្រេងដូងប្រើល្អណាហ្នឹងហើយខ្ញុំថ្វាយទៅបាទខ្ញុំអត់សូវបានថ្វាយដែរដោយសារច្រើនអង្គហើយរវល់ច្រើនណាបងបងណាអត់សូវបានថ្វាយទេហ្នឹងហើយបាទព្រះមហាកច្ឆាយនៈថេរបាទហ្នឹងហើយតនីជូនទឹកដៃមេឈៀងមកបងណាបាទយកទៅពាក់ប្រភេទបញ្ញារំជ័យនេះប្រភេទបញ្ញាខាងស្នែមហានិយមហ្នឹងហើយប្រភេទខាងស្នែមហានិយមខាងការពារអសំទោសខាងនេះខាងលូដូរ៉ូស៊ីបាទហ្នឹងហើយសម្រាប់បងបងដែលស្រឡាញ់អង្គណាអាចខមមិនមកបងបងបាទអត់ជាបញ្ហាទេហ្នឹងហើយខមមិនម្នាក់មួយមកស្រួលបងឆុងបាទបងបាទសួស្តីបងមានស្រឡាញ់អង្គណាហើយបងតម្លៃពិសេសស្រឡាញ់អង្គណាតម្លៃពិសេសឲ្យបងបងបាទហ្នឹងហើយបាទបងអង្គនេះវិញសម្រាប់បងបងដែលស្រឡាញ់ប្រភេទខាងការពារបាទប្រភេទបញ្ញាព្រាលបាទហ្នឹងហើយតកតនឹងបញ្ញាព្រាលនេះមានរឿងបាទមានរឿងបញ្ញាព្រាលបាទលោកគ្រូខ្ញុំប្រាប់ថាតកតនឹងបញ្ញាព្រាលចាស់ចាស់ពីបរមបរាណក៏ថាឲ្យតបានដើមព្រាលឬក៏អីហ្នឹងបាទមកដើមមកយើងដាក់ចូលកប៉ៅមកបាទយើងដាក់យប់ដើមអីហ្នឹងគឺប្រភេទខ្មោចព្រីកលាភ្លើងអត់ហ៊ានមកយើងទេបាទគឺខ្លាចហើយតកតងជាមួយនឹងរឿងការពីអំពើអំពន់មុនខ្មៅវិញគឺព្រាលម្ដងបាទគឺគេមើលយើងអត់ឃើញទេបាទតកតងមួយបញ្ញាព្រាលនេះណាបាទគឺល្អពិសេសណាហើយយើងយកមកសាងជាតួអង្គចេះទៀតអនុភាពគឺការធ្វើបាទនឹងហើយយើងខ្ញុំហ៊ាននិយាយថាអនុភាពគឺការធ្វើបាទយើងសាងជាតួអង្គផ្សេងផ្សេងហើយតូចមែនបងប្អូនតែមានខ្លឹមបាទមានខ្លឹមនេះបាទបាទមានខ្លឹមបាទតូចមែនតែខ្លឹមបាទចាប់ចូលជាបញ្ញាពិសេសក៏ប៉ុន្តែបងបងឥឡូវជួយតែបញ្ញាឫស្សីបញ្ញាអីតាមពិតបញ្ញាឫស្សីបញ្ញាអីហ្នឹងក៏ល្អដែរបាទចាស់ចាស់ពីបរមបរាណយើងលោកជំនឿក៏ប៉ុន្តែអនុភាពបើយើងនិយាយចំទៅມັນជាជាងបញ្ញាផ្សេងផ្សេងអីប្រហែលទេបាទហ្នឹងឯងគាត់ថាកំរបាទបងសុំសួរបងឈើអ្វីដាក់ក្នុងទឹកទៅលិចក្នុងទឹកបងឈើអ្វីដាក់ក្នុងទឹកទៅលិចក្នុងទឹកឈើតាធ្ងន់លិចឯងបងឈើតាវាធ្ងន់លិចហើយបងហ្នឹងហើយឈើខ្លះស្ពោតចឹងទៅវាអណ្ដែតដោយប្រភេទកញ្ញុងដែលទឹកកញ្ញុងអីហ្នឹងបាទប្រភេទកញ្ញុងខ្លះវាស្ពោតបាទវាស្ពោតទៅដាក់ទៅវាអណ្ដែតហ្នឹងហើយបាទរបស់ធ្ងន់តែងតែលិចឯងបងបាទប៉ុន្តែរបស់ខ្លះដូចប្រភេទពួកថ្មអណ្ដែតពួកអីនេះឃើញមានអណ្ដែតឃើញវាអីជួនកាលទៅវាអាចខាងក្នុងរបស់វាមានខ្ចោលមានអីចឹងទៅណាបាទអញ្ចឹងទៅយើងមើលអត់ឃើញហ្នឹងហើយអញ្ចឹងវាអាចអណ្ដែតវាអីចឹងទៅបាទ
ហ្នឹងហើយវាជារឿងធម្មតាទេអាហ្នឹងបាទខ្លះខ្លះគេជឿថាប្រភេទថ្មអណ្ដែតថ្មអីហ្នឹងមានបារមីខ្លាំងមានអីចឹងទៅប៉ុន្តែដូចសម្រាប់ខ្ញុំធ្លាប់រៀនតាក់តងជាមួយនឹងដូចនាវាដូចអីចឹងនាវារាប់តោនក៏វាអណ្ដែតអាហ្នឹងទីមួយគឺគេផ្ដល់រៀងមួយទៅឲ្យវាទី2ដោយសារតែវាគេហៅថាសម្ពាធរបស់វាណាគេសិក្សាអំពីសម្ពាធសិក្សាពីអីទៅបាទឃើញថាវាអាចអណ្ដែតបានហ្នឹងហើយតែទម្ងន់របស់វាគឺធ្ងន់ហ្នឹងហើយអញ្ចឹងតាក់តងជាមួយនឹងរបស់អរឿងអណ្ដែតរឿងលិចហ្នឹងខ្ញុំមិនសូវជាណាស់ណាទេក៏ប៉ុន្តែអ្នកខ្លះគេជំនឿគេជំនឿរបស់អណ្ដែតនេះគឺខាងតិចតជុំហើយនិងខាងរស៊ីវាអត់ចេះលិចបាទហ្នឹងហើយដូចជាគេហៅថាប្រភេទកញ្ញូអណ្ដែតប្រភេទឆ្អឹងខ្លាអណ្ដែតឆ្អឹងអីណាបាទហ្នឹងហើយអាហ្នឹងវាមានមែនបាទមានជំនឿចឹងមែនហ្នឹងហើយបងបែនលីបងបាជីវត្រឡប់នឹងអង្គតូចតូច2បងបើចុះពិសេសទេបងបាទឲ្យតែបងជីវខ្ញុំបើចុះឲ្យហ្នឹងហើយឲ្យតែជីវ2បាទខ្ញុំបើចុះឲ្យមែនតាហ្នឹងហើយជីវក្នុងការឡាញខ្ញុំបើចុះឲ្យមែនតែបងជីវអង្គណាខ្លះបងបងបែនលីហ្នឹងហើយតែគ្រាន់តែខ្ញុំមិនបើចុះឲ្យបានច្រើនទេបងអើយបាន3ដុល្លារ4ដុល្លារអីចឹងទៅណាបាទតាមលទ្ធភាពអាចធ្វើបានព្រោះខ្ញុំមិនទៅជាដាក់ចំណេញហោះហើរទៅណាបងហើយតិចតួចហ្នឹងហើយគ្រាន់តែកតិកាទៀវកាហ្វេបាទដោះគូកូនអីចឹងទៅបាទមិនដល់ដោះគូកូនទៀតណាបាទនេះព្រះអង្គនេះយើងហៅព្រះអង្គជ័យព្រះអង្គចោមសាងចេញពីបញ្ញាព្រាលបងបងណាបាទបញ្ញាព្រាលបាទបងស្រឡាញ់អង្គអីបងខមមិនមកខ្ញុំលើកឲ្យមើលពេល line ហ្នឹងបើថាត្រូវត line ក្នុងពេល line ហ្នឹងខ្ញុំដាក់ឲ្យហ្មងហ្នឹងហើយអត់ជាបញ្ហាទេតម្លាក់លេខតម្លាក់ទីតាំងមកហើយបើសិនជាបងអត់ហ៊ានតម្លាក់លេខតម្លាក់ទីតាំងទេឆាតចូលពេកមកបងអត់ជាបញ្ហាទេបងខមមិនចង់មើលអង្គណាខ្ញុំលើកឲ្យអូខេតើបងយកឲ្យខ្ញុំដកចេញមកហើយបងឆាតចូលពេកមកហ្នឹងហើយខ្ញុំអាចបើចុះនៅក្នុង line ហ្នឹងឲ្យក៏បានអត់ជាបញ្ហាទេឲ្យតែបងត្រូវឲ្យតែត្រូវបាទខ្ញុំនិយាយដល់ណាទេមិញហ៎អូខ្ញុំណែនាំបងបងពីឈើខ្មៅតិចបងបងដែលឮធ្លាប់តាក់តងជាមួយនឹងឈើខ្មៅនេះប្រហែលជាបងបងទុកឲ្យខ្ញុំត្រឡប់មួយអង្គតូចតូចដាក់ត្រឡប់ពីរអង្គចុះបាទត្រឡប់នេះ125ហ៎បងបាទហ្នឹងហើយត្រឡប់នេះហ៎បាទត្រឡប់ហ្នឹង25ហើយអង្គទុយទុយហ្នឹងមកយកអង្គណាបងអង្គទុយទុយហ្នឹងអង្គដែលសាងចេញពីបញ្ញាចំបៃហ្នឹងមែនបងបាទហ្នឹងហើយអសំទុបញ្ញាចំបៃអីខ្លឹមចំបៃបាទខ្លឹមចំបៃនេះបងខ្លឹមចំបៃនេះបាទបាទខ្លឹមចំបៃនេះមកអង្គ45បាទ45តែបើបងបងយកក្នុង live ខ្ញុំគិតឲ្យមួយអង្គតា40ទេអញ្ចឹង2អង្គនេះ80បាទហើយត្រឡប់នេះ25បើសិនជាបងយកទាំងត្រឡប់នឹងទៀតខ្ញុំគិតឲ្យបងតែ20ទេបាទហ្នឹងហើយបាទអញ្ចឹងបងអូខេមិញមកថាបងយកខ្ញុំដកចេញឲ្យបាទចប៉ាចប៉ៃនេះចប៉ាបាទមែនតែបងបែនលីបាទហ្នឹងហើយបើសិនជាបងត្រូវខ្ញុំដកត
ុកឲ្យហ្នឹងហើយហើយខ្ញុំ like ចប់បងឆាតមកពេកតិចមកហ្នឹងហើយបាទអូខេចឹងខ្ញុំដកចេញឲ្យចឹងអរគុណច្រើនមកអរគុណហ្នឹងហើយហើយបងចាំតម្លាក់លេខតម្លាក់ទីតាំងនៅក្នុងឆាតមកបងចូលឆាតចូលពេកមកខ្ញុំដកទុកជូនហ្នឹងហើយអរគុណច្រើនបងបាទអូខ្ញុំទៅសេសិនមិញតម្លៃខ្ញុំនិយាយមួយបងហ្មងកុំឲ្យភ្លេចតែអញ្ចឹងឡាយហើយភ្លេចបាត់ឡានៅបងខ្ញុំទៅស្អីឲ្យហើយណាហ្នឹងហើយកុំឲ្យឡាយហើយផ្លិចបងខ្ញុំផ្លិចច្រើនណាបងសៀប៉ខ្ញុំមានព្រះអង្គស្រាលសាងពីឈើដាក់ក្នុងទឹកទៅលិចមិនដឹងសាងពីឈើអ្វីទេបងមានដឹងទេឈើស្រាលតែដាក់ក្នុងទឹកទៅលិចបងដឹងជួយប្រាប់ផងរបស់ស្រាលដាក់ទៅទឹកទៅលិចខ្ញុំអត់ទាន់ជួបដែរបងហ្នឹងហើយនិយាយជាការពិតអត់ទាន់ជួបមែនបាទធ្លាប់ជួបតែប្រភេទរបស់ដែលស្រាលហ្នឹងដែររបស់ដែលធ្ងន់លិចហ្នឹងហើយឬក៏របស់ខ្លះមានទម្ងន់ក៏ប៉ុន្តែដាក់ទៅដែរអាហ្នឹងធ្លាប់ជួបបាទក៏ប៉ុន្តែប្រភេទឈើស្រាលតែលិចខ្ញុំអត់ទាន់ជួបទេបងហ្នឹងហើយអត់ដឹងថាឈើអីទៀតណាបាទបងវ៉ាន់ហោបាទសួស្តីបងសួស្តីបាទសួស្តីបងសួស្តីបាទអត់ធ្លាប់ជួបមែនបងអត់ធ្លាប់ជួបមែនតែដូចបងនិយាយហ្នឹងបាទខ្ញុំដូចអត់ធ្លាប់ជួបសោះប្រភេទស្រាហើយលិចទឹកអូមិញខ្ញុំចង់និយាយវាតុងមួយឈើខ្មៅហ្នឹងតើណាឈើខ្មៅមិញហ្នឹងឡើយនិយាយមួយបង Bentley មិញចុះអូននេះបាទនិយាយតុងមួយឈើខ្មៅបន្តិចបងស្វាខ្យល់មួយទៀតបាទបងបាទនេះស្វាខ្យល់ហើយបងស្វាខ្យល់នេះខ្ញុំជាវ95បងនឹងឯតម្លៃហ៎បាទសាងជាពីថ្មឋានហើយថ្មនេះរឹងខ្លាំងណាបើបងយកឲ្យខ្ញុំតែ90មកបងបាទខ្ញុំដាក់ជូនឲ្យមួយទៀតនឹងឯងអស់ហើយនិយាយទៅថ្មនេះមិនដបងគាត់ថាធ្វើមកហ្នឹងទុកពាក់ខ្លួនឯងទេបើណាជាដាក់លេងលេងទៅគេដូចមានបងបងស្រឡាញ់នឹងឯងបើបងយកបងដាក់អូខេមកខ្ញុំដកទុកឲ្យមួយទៀតនឹងឯងស្វាខ្យល់នេះក្រុយសុផាសួស្តីបងបាទបាទសួស្តីបងសួស្តីហើយនឹងជម្រាបសួរបាទបាទតានីជូនមកបងណានឹងឲ្យខ្ញុំថានេះជាប្រភេទថ្មឋានបាទទុកឲ្យខ្ញុំផងបងអូខេបងអូខេនឹងឲ្យខ្ញុំដកទុកជូនមកខ្ញុំទៅសេសិនកុំឲ្យច្រឡំបងខ្ញុំខ្លាចតែពេលខ្ញុំឡាយចប់ខ្ញុំភ្លេចតម្លៃ
អរគុណច្រើនមកមែនលីបងដែលបានជួយយកបងស្វាខ្យល់សួរបងរាល់ដងលើកនេះជួយជីវបងបាទបាទអរគុណច្រើនបងហ្នឹងហើយបងអត់អីទេសួរបាននិយាយទៅបងបងដែលគាត់និយាយទៅអ្នកដែលសួរខ្ញុំច្រើនហ្នឹងបងសួរមិនជាបញ្ហាទេអត់អីទេបាទសួរសួរចោះបាទហ្នឹងហើយគាត់ថាបងបងខ្លះសួរហើយគាត់អរគុណមួយម៉ាត់ក៏អត់មានដែរប៉ុន្តែអាហ្នឹងជារឿងធម្មតាទេជួនកាលទៅមិនមែនគាត់មិនចង់អរគុណយើងទេហើយក៏ខ្ញុំមិនត្រូវការចាំដល់តែគេអរគុណដែរបាទអត់ជាបញ្ហាទេជួនកាលទៅគាត់សួរហើយអញ្ចឹងទៅគាត់រវល់គាត់ទៅធ្វើនេះធ្វើនោះទៅគាត់ភ្លេចអញ្ចឹងណាបាទអត់ជាបញ្ហាទេរបស់ឲ្យតែបងបងស្រឡាញ់ដល់ពេលមួយគង់តែជាវបានទេបាទហ្នឹងហើយខ្ញុំជឿជាក់អញ្ចឹងបាទហ្នឹងហើយខ្ញុំនិយាយតាក់ទងជាមួយនឹងព្រះអង្គខ្វាមដែលសាងជិញពីឈើខ្មៅបន្តិចបាទហ្នឹងហើយតាក់ទងជាមួយនឹងប្រភេទឈើខ្មៅកាលពីសម័យបរមបុរាណមកយើងមកដល់សម័យសពថ្ងៃនេះនានាគេក៏មានឈើខ្មៅប្រើដែរបាទនេះក៏ថាឈើខ្មៅនេះក៏ឈើខ្មៅនោះក៏ឈើខ្មៅប៉ុន្តែឈើខ្មៅតាំងពីសម័យបុរាណមកគឺវាមានប្រភេទរបស់វាប្រភេទហ្នឹងហ្មងតតែប្រភេទហ្នឹងទើបគេហៅថាឈើខ្មៅបាទបើដូចអង្កត់ខ្មៅអ្នកខ្លះឥឡូវអង្កត់ខ្មៅគេហៅថាឈើខ្មៅដែរអាហ្នឹងមិនមែនទេបាទវាជាឈើពណ៌ខ្មៅប៉ុន្តែវាមិនមែនពូជឈើខ្មៅទេបាទហើយដូចជាតាយឹងខ្លះក៏គេហៅថាឈើខ្មៅដែរបាទទៅពេលមែនមែនតែនទៅការចរាចរឈើខ្មៅនៅក្នុងសង្គមវត្ថុស័ក្តិសិទ្ធិរបស់យើងវាទៅជាច្រើនណាបាទវាទៅជាច្រើនអានេះក៏ឈើខ្មៅអនុក៏ឈើខ្មៅអញ្ចឹងដល់ពេលឈើខ្មៅគាត់ប្រកាសយើងអត់ស្គាល់បាទអញ្ចឹងប្រភេទនេះគឺជាប្រភេទឈើខ្មៅគាត់ប្រកាសបងបងបាទនៅក្នុងជំនឿរបស់ខ្មែរយើងហើយខ្ញុំតនីសុទ្ធ 100% ជូនបាទបើសិនជាបងបងស្រឡាញ់បាទប្រភេទឈើខ្មៅនេះតម្លៃរៀងខ្ពស់បន្តិចដែលហេតុថាប្រភេទឈើនេះកម្របាទកម្រនឹងមានលោកគ្រូខ្ញុំគាត់គាត់កាន់របស់ច្រើនហើយគាត់ទៅជួបប្រភេទឈើខ្មៅនេះទេបាទអញ្ចឹងមិនងាយមានទេហើយក៏គាត់ធ្លាប់ប្រាប់មកខ្ញុំថាប្រភេទឈើខ្មៅដូចជាដាច់ពូជហើយបាទប្រភេទហ្នឹងណាបាទដែលគេបានមកនេះគឺជាប្រភេទបកគោលក្រាក់បកគោលអីផ្សេងផ្សេងទេដែលវានេះសេះសល់មកនោះបាទចាស់ចាស់បាទអាយុកាលរាប់រយឆ្នាំអីចឹងទៅបាទហើយប្រភេទឈើខ្មៅសុទ្ធណាបើតាមលោកគ្រូខ្ញុំគាត់សិក្សាស្រាវជ្រាវពីលោកគ្រូលោកគ្រូចាស់ចាស់បាទគាត់ថាអ្នកដែលមានឈើខ្មៅប្រើកាលពីសម័យសង្គ្រាមណាសឹងតែជន់មានហុយផ្សែងគាត់និយាយអញ្ចឹងថាជន់មានហុយផ្សែងបាទអញ្ចឹងប្រភេទឈើខ្មៅនេះគឺកម្រហើយអត់មានច្រើនទេហើយខ្ញុំសុំចែកពីលោកគ្រូមកហ្នឹងគឺឆ្លាក់បានប្រហែលជា3អង្គបាទ3អង្គទេហើយនៅជាងរបស់ខ្ញុំដូចជាអាចសាងបាននេះជាចង់អង្គហើយបងបងប្រុសម៉ួយម្នាក់គាត់កំងឥឡូវចង់អង្គហើយបាទហ្នឹងហើយបាទនៅលោកគ្រូខ្ញុំនៅទីទួចមែនតើបាទអញ្ចឹងសម្រាប់បងបងដែលឆ្លឡាញ់ចង់បានបាទអាចជឿយកទៅបានបាទហ្នឹងហើយអាចជឿយកទៅបានណាមាន3អង្គបាទហើយខ្ញុំសូមបញ្ជាក់ទៀតតកតជាមួយនឹងឈើខ្មៅយើងឆ្លាក់ទូអង្គខាងស្នែអត់ត្រូវទេណាបាទប្រភេទឈើខ្មៅយើងឆ្លាក់បាននៅទូអង្គខាងដែលជះខាងកាពីបាទហើយនៅខាងបជាទេឧទាហរណ៍ដូចជាព្រះអង្គខ្វាមព្រះសម្មាសម្ពុទ្ធខ្វមដូចជាព្រះអង្គកណេះបងភៈកណេះឬក៏អង្គភៈកណេះខ្វមបងភៈកណេះបិទមុខណាបាទឬមួយក៏សាងទូអង្គខាងទេវៈដូចជាខាងរឹកអំណាចដូចជាព្រះអង្គព្រះវិស្ណុដូចជាព្រះអង្គព្រះឥសូរដូចជាទូអង្គព្រះវេសវ័នបាទដូចជាទូអង្គព្រះអង្គផ្ចាញ់មារព្រះអង្គបណ្ណំ
ព្រះអង្គប្រសាទបាទឬក៏ព្រះមនីអីសីចាញ់មីអាហ្នឹងយើងសាងត្រូវខាងហ្នឹងណាយើងអត់យកមកសាងទូអង្គខាងស្នែដោយព្រះសីវលីព្រះមហាកច្ឆាយណៃអត់សូវត្រូវទេបាទហ្នឹងហើយអញ្ចឹងមានរបស់ខ្លះយើងសាងបានតែអានេះវាតាមការនិយមដែរប៉ុន្តែលោកគ្រូខ្ញុំគាត់ប្រាប់ថាសាងខាងហ្នឹងអត់ត្រូវទេក៏ប៉ុន្តែអ្នកខ្លះគេនិយមចេះគេនិយមយករបស់ដែលចេះទៅសាងខាងស្នែដែលសាងគេចង់បានឲ្យបានទាំងស្នែឲ្យបានទាំងខាងដែលចេះហ្នឹងហើយប៉ុន្តែសម្រាប់ជើខ្មៅនេះគឺយើងសាងខាងការពារបជាគឺល្អបំផុតបាទបងឆុងបាទស្អាតមែនបងជើខ្មៅបាទបងបាទហ្នឹងហើយតិចតិចបានបោះបងដែរជាមើលម៉ូតបោះបងខ្ញុំឲ្យជាងរៀបចំឲ្យម៉ូតបោះបងគឺលេងមកស្អាតហ្មងបាទម៉ូតហ្នឹងជាមើលតិចតិចខ្ញុំផ្ញើម៉ូតឲ្យបងមើលថាខ្ញុំនឹងឆ្លាក់បោះបងទៅយ៉ាងម៉េចហ្នឹងហើយជើខ្មៅបងប្រុសគាត់កំងចេះគាត់កំងអីយ៉ាគាត់កំងជើខ្មៅហើយជាមួយនឹងក្លំក្លោតបាទឆ្លាក់ហើយស្របភ្ជាប់គ្នាអញ្ចឹងបាទប៉ុន្តែយើងសាងឲ្យប៉ិនគ្នាបាទខ្ញុំអត់ជាឧទាហរណ៍មើលឯងបាទហើយខ្ញុំរៀបចំសាងឲ្យគាត់ឲ្យសាងទាំងខាងដេជះទាំងខាងការពារហ្នឹងហើយយើងសាងអញ្ចឹងមកយើងស្របមកបានទាំងសងខាងហ្មងមួយខាងព្រះអង្គចាញ់មាសមួយខាងទៀតប្រមាណធរណីហ្នឹងហើយសាងហ្នឹងគឺពេញតួអង្គហើយបាទពេញហ្មងហ្នឹងហើយគឺខាងដេជះខាងការពារបាទនេះមាន3អង្គបងបងបាទមាន3អង្គបាទមាន3អង្គស្រឡាញ់មួយណា screenshot មកសាក់សួរតម្លៃមកខ្ញុំប្រាប់តម្លៃបាទប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចណាតួអង្គទាំងអស់នេះតម្លៃសិតតែលើ100បាទ100ស្ដាងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបាទដោយសារតែរបស់នេះកម្រខ្លាំងណាស់បាទអត់មានទេបាទហ្នឹងហើយតែខ្ញុំបញ្ជាក់តម្លៃប៉ុណ្្នឹងហ្នឹងហើយកុំឲ្យថោបងបងគាត់ថាធូរដល់ពេលមកអូឯស្មារតីធូរថ្លៃម៉េចបាទហ្នឹងខ្ញុំបញ្ជាក់ហើយហ្នឹងហើយដោយសារតែរបស់សុទ្ធអត់មានច្រើនទេហើយយើងមានចំនួនតិចមែនតើបាទអញ្ចឹងយើងជឿក្នុងតម្លៃមួយដែរកម្រដែរប៉ុន្តែវាមិនជាហោះហើរចំណេញហោះហើរដល់ណាទេបងបងបាទហ្នឹងហើយបាទមិនមែនយកមកសាងផ្ទះវិឡាអីទេបាទបាទនេះបាទខ្មៅស្អាតបងបងស្រោបយើងស្រោបក៏ចាប់អញ្ចឹងបាទចាំមើលណាខ្ញុំប្រាប់បងបងយកទៅស្រោបក៏ចាប់អញ្ចឹងសពក៏ចាប់ចឹងមកពាក់បាទស្អាតប៉ុន្តែនេះមានឆ្អឹងមិនដែរបើសិនជាខ្ញុំស្រោបខ្ញុំមិនឲ្យគេដាក់ឆ្អឹងនេះខ្ញុំស្រោបក៏ចាប់មកគឺស្អាតហ្មងបាទហ្នឹងហើយឈើខ្មៅឈើខ្មៅសុទ្ធតនីឲ្យបាទហើយលក្ខណៈពិសេសនៃឈើខ្មៅសុទ្ធបងបងដែលចាប់អារម្មណ៍អាចឆានមកសួរបានខ្ញុំអត់សូមអត់និយាយនៅនេះទេបាទហ្នឹងហើយវាមានលក្ខណៈសម្គាល់របស់គេណាបាទហ្នឹងហើយតោះបងបងស្រឡាញ់អង្គណាទៀតអាចខមមិនបានបាទហ្នឹងហើយឬក៏ខ្ញុំសូមហូបទឹកបន្តិចហើយបងបងខមមិនមកខ្ញុំលើកឲ្យមើលអង្គណាដែលបងបងស្រឡាញ់ក៏អាចសាកសួរបានបាទបើត្រូវតម្លៃខ្ញុំជឿឲ្យតែម្ដងតោះបងបងចង់មើលអីទៀតបាទមានមួយអង្គទៀតមើលជុំមួយអង្គពិសេសតែបាត់អង្គពិសេសមានច្រើនណាស់បណ្ដាញខ្ញុំមិនដឹងថាអង្គណានៅក្នុងចិត្តបងបងដែលបងបងស្រឡាញ់បងបងខមមិនមកខ្ញុំលើកមកឲ្យចំហ្មងខ្ញុំបែរមកខាងនេះបន្តិចចុះឲ្យបងបងឃើញថាអត់ឃើញអង្គផ្សេងទៀតណាបាទនោះតួអង្គខ្នាតអាសនៈក៏មានដែរណាបាទហ្នឹងហើយសាងជិញពីនេះព្រះអង្គគ្រប់ព្រះអង្គនេះគឺសាងជិញពីបញ្ញាចម្ប៉ាបាទផ្លោកបញ្ញាចម្ប៉ាណាបាទការសធៀបមិនចេះយើងផឹកទឹកក្តៅផឹកកាហ្វេអីមកបងបងបាទហ្នឹងហើយ
បាទខ្ញុំទីមកវិញខ្ញុំលោថាមានតួអង្គណាបងបងចង់មើលចង់ស៊ូអីស៊ូបានអត់អីទេមិនខ្មាសអៀនថាអូនស៊ូអត់ដែរជឿអីធម្មតាតែពេលបងបងស្រឡាញ់មែនតែនណាគឺទុបចិត្តលែងបានហ្នឹងគឺជឿហើយបាទអឺបងបងខ្លះគាត់អត់តន់ដែរចិត្តគាត់រៀងស្ទាក់ស្ទើរអញ្ចឹងបើជឿទៅយើងខ្វះខាតលុយលេចកើដើម្បីធ្វើនេះធ្វើនោះអូខ្ញុំឆ្លងកាត់អស់ហើយបងបងហ្នឹងហើយថាខ្ញុំនិយាយមួយម៉ាត់ថាបើសិនជាមិនដែរចិត្តគឺអត់របស់គ្រប់ទេបាទតែយើងមើលស្ថានភាពយើងផងតែយើងជឿហើយតើអឺយើងលំបាកខ្លាំងអត់បើយើងលំបាកខ្លាំងយើងគួរតែកុំបាទហ្នឹងហើយធ្វើអីយើងធ្វើមួយមួយជាពិសេសរឿងរបស់ស័ក្តិសិទ្ធិមួយគឺកុំចិត្តក្តៅហ្មងបាទយើងយកមកឲ្យសមរម្យល្មមទៅនឹងជីវភាពរបស់យើងណាបាទកុំចំណាយហួសហេតុពេកហើយក៏កុំអឺហៅថាអឺកុំជឿរបស់បារោមានន័យថាជឿរបស់គេពាក់មួយខ្សែក10អង្គអត់បានគេពាក់មួយអង្គបងបងបាទខ្ញុំនិយាយចឹងទៅមិនមែនខ្ញុំចង់លើករបស់ខ្ញុំទេក៏ប៉ុន្តែខ្ញុំចង់ឲ្យបងបងព្យាយាមស្វែងយល់ពីរបស់មុននឹងជឿទៅអញ្ចឹងមានតែយើងជឿទៅគឺយើងមានចំណេះដឹងតទៅនឹងរបស់ហ្នឹងហ្មងយើងដឹងរបស់ច្បាស់ថារបស់យើងគឺអញ្ចឹងមិនចាំបាញ់អ្នកណាមកប្រាប់យើងថាល្អមិនល្អគឺយើងចេះដឹងពីអាហ្នឹងហ្មងបាទអញ្ចឹងអាហ្នឹងហើយគឺជាចំណុចសំខាន់ដែលដែលខ្ញុំចង់ឲ្យបងបងដឹងចឹងមកខ្ញុំខំនិយាយខំអីហ្នឹងខ្ញុំចង់ឲ្យបងបងដឹងពីរបស់ហ្នឹងមុននឹងជឿយកទៅហ្នឹងហើយអាចថាវាជាសេវាកម្មមួយដែលខ្ញុំប្រាប់ទៅអញ្ចឹងណាបាទហ្នឹងហើយពេលខ្លះខ្ញុំអើធម្មតាតែអ្នកលក់តែងតែថាបោះខ្លួនឯងល្អអាហ្នឹងនរណាក៏អញ្ចឹងដែរបាទតែគ្រាន់ថាទន្ទឹមនឹងហ្នឹងវាមានគុណសម្បត្តិនិងគុណវិបត្តិដែរបាទអ្វីដែលខ្ញុំត្រូវប្រាប់ខ្ញុំប្រាប់ឲ្យព្រោះខ្ញុំមិនគិតថាគិតតែលួយរបស់បងបងមកមុខទេបាទបងហាប់សុខសบายទេបងសុខទុកធម្មតាបងសុខទុកធម្មតាដាច់លុយបងសាន់នីអឺនិពៈសិរៈតម្លៃប៉ុន្មានអឺបងបងខមមិនអាចជំទុសុំទោសអឺបង screenshot ឲ្យបងចូលឆាតមកបងដោយសារចេះបងខ្ញុំជាប់ live អញ្ចឹងខ្ញុំអត់បានតបហ៎បាទបង screenshot ឲ្យបងចូលឆាតមកចាំខ្ញុំប្រាប់ទៅ live វិញណាហ្នឹងហើយបាទឥឡូវជាប់ live បងជាប់ live ទូរស័ព្ទជាប់ទាំងអស់ជាប់មើល comment ផងជាប់អីផងដល់ពេលអញ្ចឹងប្របាក់តបជប់ខ្ញុំដកទូរស័ព្ទមួយសិនជប់បងអឺអញ្ចឹងទៅស្រួលបានស្រួលតប comment បងបងបានខ្លះតែអញ្ចឹងអាចបានតបទេឆាតរួចហើយបាទបាទបងបាទចាំបន្តិចបងចាំបន្តិចចាំមើលខ្ញុំនេះសិនខ្ញុំសរេរភ្លេងតិចចាំខ្ញុំតាក់តងទៅបងវិញហើយអធិស្ឋានបងដល់សាវានេះទូរស័ព្ទយើងមានយើងពងឡាយនឹងឲ្យបងខ្ញុំឆាតទៅឲ្យបងខ្ញុំឆាតទៅឲ្យបងចាំចូលមើលតម្លៃទៅបងហ្នឹងតម្លៃប៉ុណ្ណាឯងបាទហ្នឹងហើយតោះអូធ្លាក់ view ហ៎អឺបាទតោះតទៀតមិញនិយាយដល់ណាចេះបាទ
មានប្រខ្វាមដែរសាងចេញពីក្លឹមកាន់កាប់បងបងបានហ្នឹងហើយប្រខ្វាស់8បាទប្រខ្វាស់8បាទក្លឹមកាន់កាប់បាទខាងការពារបាទខាងការពារណាបាទខាងការពារអូភ្លេងនេះបរោះហ្នឹងតិចជាប់ copyright ទៅបាទពេលខ្លះគិតរឿងភ្លេងណាបងប្អូនយកព្រោះអីខ្ញុំត្រូវដាក់ YouTube ទៀតព្រោះមានបងបង fan នៅក្នុង YouTube ដែរដល់ពេលអញ្ចឹងទៅជឿតែខ្លាចវាជាប់ copyright ទៅអំបិលអត់បានដាក់នេះទាំងអស់នឹងឲ្យនេះមើលណាបាទបាទតោះបងបងចង់មើលអីទៀតខមមិនមកបាទហ្នឹងហើយមានដាក់មកខាងនេះបន្តិចបាទនេះសុទ្ធតែសាងពីក្លឹមកាន់កាប់ណាបងបងណាហ្នឹងបងបងណាដែលដឹងពីអនុភាពក្លឹមកាន់កាប់នេះគឺល្អពិសេសខាងផ្នែកខាងការពារបាទហ្នឹងហើយនេះជាចម្លាក់ដៃដៃបងបងបាទហ្នឹងហើយបាទពីអង្គប្រកចៃយណៈព្រះសិវលីបាទហ្នឹងហើយនៅបើពីរអង្គនេះស្អាតបងបងបាទពីរអង្គនេះពីរអង្គនេះគឺសាងចេញពីបញ្ញាលៀបហើយនិងបញ្ញាភ្ញៀវបាទព្រះអង្គបិណ្ឌបាតបាទយើងអាចស្រោបមកគូបាទពីរព្រះអង្គនេះពាក់ជាមួយនឹងខ្សែករបស់យើងស្អាតមែនតើបាទហ្នឹងហើយបាទតោះបងបងខ្ញុំលើកអង្គណាបងបងមើលទៀតទេនេះបាទនេះសម្រាប់បងបងដែលចង់បានរូបរបស់ព្រះជ័យវរ្ម័នទី7បាទហ្នឹងហើយបាទនេះទឹកដៃមេជៀងដែរបាទទឹកដៃមេជៀងហើយខ្ញុំឲ្យគេធ្វើតម្រូវឯងខ្ពស់បន្តិចដើម្បីស័កសមនឹងព្រះកិត្តិយសរបស់ព្រះអង្គបាទសាងចេញពីប្រភេទថ្មកែរុក្ខាត្រាំងបាទប្រភេទត្រាំងដែលកើតទៅជាថ្មបាទហ្នឹងហើយបាទចម្លាក់នេះស្អាតណាបាទស្អាតទឹកដៃស្អាតបាទប្រភេទអីគឺស្រស់ញញឹមតែម្ដងមកដូចណាបាទព្រះអង្គជ័យវរ្ម័នឈ្នួយរៀងថ្លៃតិចទីសារតែព្រះអង្គជ័យវរ្ម័នបាក់ធ្វើបងបងណាបាទប្របាក់ធ្វើហ្នឹងហើយបាទបើសម្រាប់បងបងដែលឆ្លាញ់លោកតាឥសីក៏មានដែរបាទលោកតាឥសីនេះសាងជាងពីបញ្ញាស្នោបាទបញ្ញាស្នោបាទធំណាបាទបញ្ញាស្នោនេះ6ហ៊ុន3នេះដូចចូល7ហ៊ុន2ដឹងបាទធំបាទរូបនេះធំបាទមកទោះបាទប្រមួយហ៊ុន8ឯណោះបាទធំរូបនេះធំហ่ะបាទប
បងបងដែលស្រឡាញ់ខាងការពារខ្ញុំណែនាំអង្គនេះមួយបាទអង្គនេះប្រហែលជាអត់សូវមានអ្នកដឹងទេបាទអង្គនេះបាទជប់ខ្ញុំថ្វាយប្រេងតិចសិនចាំខ្ញុំនិយាយពីអង្គនេះបងបងលឺទៅផ្លែកហ្មងបាទបាទនេះយើងហៅថាប្រភេទឈើច្រែកដីបងប្អូនណាឈើច្រែកដីបាទប្រភេទឈើច្រែកដីនេះគឺពិសេសខាងការពារបាទការពារអំពើអំពន់មុនខ្មៅណាបាទហើយលោកគ្រូគាត់បានចាយន់នៅនេះទៀតបាទអ្នកឆេះយន់បាទអ្នកឆេះយន់នេះគឺខាងដុតនៅពពួកអសុលមារទាំងឡាយខ្មោចព្រាយបិសាចផ្សេងផ្សេងណាបាទហ្នឹងហើយអញ្ចឹងគឺបានធ្វើកិច្ចរួចហើយបាទហើយសម្រាប់ខាងការពារខាងអីឈើច្រែកដីនេះគឺល្អណាខាងដែលឆេះខាងអីបាទហ្នឹងហើយសម្រាប់បងបងស្រឡាញ់អាចចែកជាវយកទៅបានបាទហ្នឹងហើយបើជាវយកគូអញ្ចឹងខ្ញុំដាក់តម្លៃពិសេសឲ្យណាដាក់តម្លៃពិសេសឲ្យហ្មងបាទឈើច្រែកដីគឺមានឈើច្រែកដីឈើច្រែកទឹកបាទឈើច្រែកទឹកខាងស្នែបាទឈើច្រែកដីនេះគឺខាងដែលជះខាងការពារបាទហ្នឹងហើយបាទជាប្រភេទរបស់កម្ររបស់ដែលគ្រូប្រើបាទរបស់ខ្លះយើងអត់ដែលឮទេដោយសាររបស់មួយចំនួនតើតែគ្រូបានគេដឹងហ្នឹងហើយខ្ញុំដឹងពីគ្រូមកទេខ្ញុំមិនចេះមកពីណាខ្ញុំទេបាទហើយសម្រាប់បងបងដែលស្រឡាញ់នៅទូអងប្រមែធរណីតែចង់បានខាងស្នែប្រភេទនេះគឺសាងចេញពីបញ្ញាម៉ាលីសបាទម៉ាលីសលាម៉ាលីសដែលគេថ្វាយព្រះណាបាទហ្នឹងហើយបាទហ្នឹងហើយបាទវាយប្រេងដូងទៅបាទហ្នឹងហើយនេះខ្ញុំសរសេរចំណាំលីបាទម៉ាលីសលីបាទហ្នឹងហើយអាចជៀវយកទៅឲ្យប្រពន្ធពាក់ឬក៏ពាក់ខ្លួនឯងក៏បានដែរបាទມັນជាបញ្ហាអូនេះមានធ្គាមដំរីប្រមែធរណីមានសាងជាងពីធ្គាមដំរីមួយអង្គបងបងបាទនេះធ្គាមដំរីស្អាតណាបាទធ្គាមនេះបាទបាទសាច់ស្អាតមែនតើសាច់សអញ្ចឹងមកបាទកម៉ៅហើយលីបាទលីឡាយលីអីណាប្រមែធរណីសាងជាងពីធ្គាមដំរីបាទរបស់ទៅចាក់ទៅជុំហ្នឹងហើយបាទមានតែម្អងហ្នឹងឯងបាទហ្នឹងហើយអត់តោះរកម្ចាស់ឃើញបើស្រុកហើយស្អាតបាទអង្គនេះមុខសបាទមុខសនេះបាទបាទហើយអូខ្ញុំចង់ខ្ញុំភ្លេចប្រាប់មួយទៀតសម្រាប់បងបងដែលជាម្ចាស់ចិញ្ចៀនស្នេហ៍ស្ដាច់មន់ណាបាទប្រហែលជាអាចនឹងអាទិត្យក្រោយនេះមីអាចនឹងបានយកមកសម្រាប់ចែកជូនទៅកាន់បងបងដែលជាម្ចាស់ចិញ្ចៀនស្នេហ៍ស្ដាច់មន់ហើយអញ្ចឹងបងបងចាំតាមដានទាំងអស់គ្នាណាបាទនឹងឯងពីព្រោះថានៅធ្វើកិច្ចបាទអញ្ចឹងដូចជាលោកគ្រូសួរខ្ញុំដែរតាកតជាមួយនឹងជាងស្ដាច់មន់ហ្នឹងហ្នឹងហើយអញ្ចឹងប្រហែលជាអាទិត្យក្រោយបាទអាទិត្យក្រោយនេះគឺបានហើយបានហើយហ្នឹងហើយអញ្ចឹងបងបងចាំយូរហើយអ្នកដែលចាំនៅប្រភេទជាងស្នែស្ដាច់មន់បាទហើយបល័យនឹងរបៀបប្រើប្រាស់ផ្សេងផ្សេងខ្ញុំបានរៀបចំរួចហើយខ្ញុំនឹងឲ្យហើយនិងខ្ញុំនឹងបញ្ជាក់តាមក្រោយបាទ
តោះបងបងចង់មើលអីទៀតទេបាទហ្នឹងហើយអាចខមមិនបានហ្នឹងហើយខ្ញុំលើកជូនហើយព្រះអង្គដែលសាងចេញពីបញ្ញាអង្គរងខ្ញុំមានដែរណាបាទបញ្ញាអង្គរងខ្ញុំទនាបបញ្ញាអង្គរងសុទ្ធឲ្យបាទហ្នឹងហើយនេះរូបព្រះមហាមុគលានបាទព្រះមហាមុគលានដែលជាព្រះអាសិតិមហាសាវកជាអគ្គមហាសាវកដូចឆ្វេងនៃព្រះសម្មាសម្ពុទ្ធអញ្ចឹងអគ្គសាវកនៃព្រះសម្មាសម្ពុទ្ធមាន2ព្រះអង្គបាទមាន2ព្រះអង្គគឺព្រះមហាមុគលានអគ្គសាវកឆ្វេងហើយនិងព្រះសារីបុត្រអគ្គសាវកស្ដាំហើយនិងសរុបព្រះអសិតិមហាសាវកគឺមាន80ព្រះអង្គបាទអញ្ចឹងព្រះមហាមុគលានព្រះអង្គគឺជាអគ្គសាវកឆ្វេងដែលមានឯកតតកៈខាងសម្បូរិទ្ធបាទមានថាមានរិទ្ធច្រើនបាទហ្នឹងហើយព្រះអង្គចង់ទៅឋានសួគ៌បាទឋានតវតឹងឋានអីហ្នឹងគឺដោយអំណាចនៃផ្លូវចិត្តព្រះអង្គគឺទៅបានតែម្ដងបាទមិនចាំបាច់ព្រោះថាយើងជាមនុស្សលោកណាបើយើងចង់ឡើងឋានសួគ៌តោះតែយើងធ្វើបុណ្យល្អបាទមិនយើងឡើងទៅបានប៉ុន្តែព្រះអង្គអត់ទេព្រះអង្គជាបុគ្គលដែលមានរិទ្ធច្រើនបាទហ្នឹងហើយអញ្ចឹងព្រះអង្គចង់ទៅឋានសួគ៌ចង់ទៅឋាននរកអីគឺទៅតាមទឹកប្រតីរបស់ព្រះអង្គទេគឺទៅបានបាទទៅបានហ្នឹងហើយអញ្ចឹងគឺពិសេសណាស់បាទសម្រាប់ផលិតរបស់ព្រះអង្គហើយយើងសាងជាពីបញ្ញាអង្គរងនេះទៀតសោតបញ្ញាអង្គរងគឺជាបញ្ញាជាស្ដេចបញ្ញាក្អែកមួយក្នុងចំណោមបញ្ញាក្អែកទាំង7បាទហើយខាងការពីខាងគុំក្រមអីនេះគឺល្អមែនតើប្រភេទបញ្ញាអង្គរងណាបាទហ្នឹងហើយហើយបញ្ញានេះខ្ញុំតនីសុទ្ធឲ្យណាបាទហ្នឹងហើយរកបាននៅក្នុងទឹកដីខេត្តសៀមរាបបាទហ្នឹងហើយសម្រាប់បងបងដែលស្រឡាញ់ខ្ញុំថែកមូនថែប្រេងឡើងចង់ខ្មៅអីបាទមិនដបងមាន2អង្គតែមានបងបងនិមន្តទឹកបាត់មួយអង្គទៅសល់មួយអង្គបាទស្អាតទឹកដៃមេជាងតនីឲ្យបាទតនីថាស្អាតឲ្យណាបាទហើយបញ្ញាអង្គរងនេះក៏មិនមែនមានតែមួយរូបនឹងទេមានខ្ញុំបានឆ្លាក់ឲ្យគេឆ្លាក់ច្រើនដែរដូចជាព្រះវេសវ័នបាទណាព្រះបាទវេសវ័នឬក៏ព្រះបាទកុវេរៈបាទព្រះអង្គជាចតុគេថាស្ដេចទេវតាប៉ុន្តែខ្ញុំភ្លេចទឹះព្រះអង្គបាត់ហើយនេះអត់ដឹងថាព្រះអង្គថែរក្សានៅទឹះខាងលិចឬក៏ខាងត្បូងបាទខ្ញុំវគ្គតែហ្នឹងបាទអសិស្រ័យប៉ុន្តែដឹងថាព្រះអង្គគឺជាស្ដេចនៃកន្ធពបាទកន្ធពរុក្ខទេវតារុក្ខទេវតាខ្មោចព្រាយបិសាចនេះគឺនៅក្រោមអំណាចរបស់ព្រះអង្គបាទហ្នឹងហើយគឺនៅក្រោមអំណាចរបស់ស្ដេចវេសវ័នបាទអញ្ចឹងដូចជាអ្នកកតាវុធអ្នកដូចគេហៅកតាវុធអញ្ចឹងហ៎បាទហើយដំបងរបស់ព្រះអង្គហ្នឹងណាបាទរដ្ឋអនុភាពគឺខ្លាំងក្លាណាស់បាទហ្នឹងហើយហើយហ្នឹងហើយបាទព្រះអង្គមានរិទ្ធច្រើនបាទហ្នឹងហើយយើងសាងជីវមួយបញ្ញាអង្គរងនេះគឺត្រូវឲ្យទឹកដៃមេជាងណាបងបងបាទខ្ញុំតនីឲ្យបាទស្អាតយកទៅដឹងតែពេញចិត្តបាទមាន2អង្គព្រះអង្គវេសវ័នហ្នឹងមាន2អង្គមួយអង្គនេះរៀងទូចណាមួយអង្គខ្ញុំលើកមែនមានមួយអង្គទៀតធំជាងហ្នឹងសាច់ចាស់ជាងហ្នឹងទៀតបាទអង្គនេះស្អាតណាស្អាតខ្លាំងអង្គនេះសាច់ក៏ចាស់សាច់ក៏ចាស់រីឯទូអង្គក៏ធំបាទប៉ុនម្រាមដៃនេះបាទហ្នឹងហើយស្អាតបាទស្អាតតានិកាវិជ្ជការជើងអូអញ្ចឹងបងអ្ហ៎បាទអរគុណបងដែលបានប្រាប់ហ្នឹងហើយខ្ញុំវាក់ដែរបងឯងមើលហ្នឹងហើយខ្ញុំវាក់មែនខ្ញុំភ្លេចហ្នឹងហើយព្រោះធ្លាប់មើលអញ្ចឹងណាដល់ពេលចាំទឹះចាំអត់ច្បាស់ហ្នឹងហើយអរគុណបងដែលបានប្រាប់ហ្នឹងហើយបាទនេះស្អាតបាទបញ្ញាអង្គរងបាទ
បញ្ញាអង្គរងនេះក៏មានសាងជាព្រះកវាមតិហើយនឹងប្រមែធរណីដែរណាខ្ញុំបានសាងច្រើនអង្គទៅបងបងជាវទៅច្រើនហើយបាទចង់អស់ហើយបាទនេះព្រះកវាមតិឈោបាទព្រះអង្គឈោសម្រាប់បងបងដែលដើរច្រើនទៅរកស៊ីជួញដូរទីចិត្តទីឆ្ងាយណាមិនសូវនៅកន្លែងហ្នឹងឯងយើងគេចូលចិត្តគោរពព្រះអង្គឈោបាទហើយដែលនៅកន្លែងកន្លែងគេចូលចិត្តព្រោះគេចូលចិត្តគោរពព្រះអង្គអង្គុយបាទណែព្រះអង្គអង្គុយណាហ្នឹងឯងក្លឹមបងបងណាមានក្លឹមបាទឆ្លាញ់អាចជឿបានបាទពេកខ្ញុំមិនមែនពេកដេញថ្លៃទេបងបងណាហ្នឹងហើយបងបងខ្លះចូលមើលឯណូគិតថាអូមិនក៏អត់ដេញអញ្ចឹងអីចឹងខ្ញុំអត់ដេញទេខ្ញុំមានអីយកទៅដេញបើចម្លាក់ឆ្លាក់មកអស់បច្ច័យច្រើនឯដេញចង្ការមិនរួយខ្លួនផងហ្នឹងបាទហ្នឹងហើយដោយសារបងបងខ្លះគាត់ចូលចិត្តដេញណាពេលខ្លះគាត់ខាតតិចទៅគាត់ដេញទៅណាបាទអញ្ចឹងខ្ញុំទៅសារគាត់មែនទាំងចិត្តគាត់ស្រឡាញ់ណាបាទប៉ុន្តែខ្ញុំវាទៅអត់រួចនិយាយមែនទៅអត់រួចដេញយូរយូរទៅបាត់អ្នកលក់បាត់លើហ្នឹងហើយបាទប្រមែធរណីបាទបញ្ញាអង្គរងច្រើនណាស់បងនេះខ្ញុំប្រហែលអង្គនេះមួយបាទបងឃើញអង្គនេះដូចដែកបន្តិចដូចអីបន្តិចបាទហ្នឹងហើយអឺអង្គនេះអឺយើងហៅថាអឺអ្នកខ្លះហៅថាលេខឡៃបាទអឺខ្លះទៀតគេហៅអឺប្រភេទថ្មលោហៈហើយខ្ញុំចូលចិត្តហៅថ្មលោហៈចម្រុះមានន័យថាថ្មហ្នឹងគឺអឺជាប្រភេទរ៉ែដែករបស់ខ្មែរយើងដែលជារ៉ែធម្មជាតិហើយអឺប្រភេទរ៉ែនេះវាមានដែកច្រើនប្រភេទបាទប្រភេទពាក្យថារ៉ែដែកមួយម៉ាត់មិនមែនដែកសុទ្ធទេបាទហ្នឹងហើយហើយមានបងបងខ្លះទៀតខ្ញុំឃើញគេហៅថាថ្មកាយសិទ្ធទៀតគាត់ហៅប្រភេទហ្នឹងថាកាយសិទ្ធប៉ុន្តែខាងខ្ញុំអត់ហៅថាកាយសិទ្ធទេប្រភេទហ្នឹងបាទដុំអង្គខ្លះក៏ឆក់អង្គខ្លះក៏អត់ឆក់អង្គខ្លះឆក់តិចតិចបាទហ្នឹងហើយអញ្ចឹងអឺសម្រាប់បងបងនៅស្រឡាញ់ខ្ញុំមាន2អង្គណាបាទប្រភេទថ្មនេះខ្ញុំរកជីវលេងបានខ្ញុំឲ្យគេរកដែរប៉ុន្តែសាច់រកមកគេថ្លឹងគីឡូឲ្យយើងក៏ប៉ុន្តែជួនកាលទៅយកមកកាត់មកប្រហោងចង់ឲ្យតែវាពពុះច្រើនយកអត់បានខាតទៅទេមកចឹងមកខ្ញុំលែងរមកប៉ុន្តែប្រភេទនេះល្អណាបាទល្អក្នុងការគ្រប់មែនតែនបាទនឹងឲ្យមាន2អង្គមានព្រះអង្គផ្សាញ់មីហើយនឹងព្រះមហាកច្ឆាយនៈទេបាទហើយសាច់នេះពពុះតិចមែនតែនបាទប្រភេទសាច់ហ្នឹងគឺខ្ញុំរកបានមកគឺពពុះតិចសាច់ហាប់ល្អឃើញទេបាទមាននេះមានតិចទេប៉ុណ្្នឹងចាប់ទុកថាតិចទេបាទបើតាមតាស្ថានភាពគេហៅថាធម្មជាតិនៃថ្មហ្នឹងណាពពុះច្រើនណាបាទមិនមែនបានប៉ុណ្ណេះទេបាទហើយយើងឆ្លាក់ហ្នឹងគឺដូចឆ្លាក់ដែកអញ្ចឹងបាទมันស្រួលទេបាទបបាក់ហើយមាន2អង្គហ្នឹងបងបងបាទបងមកស្រឡាញ់អាចជឿយកទៅបាទហ្នឹងហើយបាទអង្គនេះដូចជាខ្ញុំជឿមួយអង្គ65បាទហ្នឹងហើយហើយសម្រាប់បងបងបើសិនជាស្រឡាញ់ក្នុងការឡាយខ្ញុំជឿមួយអង្គតែ55ទេបាទហ្នឹងហើយបើសិនជាជឿបើលើតែបើចប់ឡាយចប់ហើយតម្លៃនេះខ្ញុំគិតតដែលបាទស្រឡាញ់អង្គណាខមមិនមកដាក់លេខទីតាំងមកខ្ញុំដាក់ឲ្យហ្មងបាទហ្នឹងហើយខ្ញុំជឿឲ្យអឺឲ្យថ្លៃជាងចាំច្បាស់ដោយសារជឿពីគាត់មួយអង្គហើយចាំច្បាស់បាទហ្នឹងហើយហ្នឹងហើយអរគុណច្រើនបងបាទខ្ញុំភ្លេចហ៎បងអើយតាមពិតភ្ញៀវច្រើនតែមែនតែនេះភ្លេចភ្ញៀវចង្ការភ្ញៀវដូរ account ទៀតដូរ profile ទៀតអំបិលអត់ចាំបណ្ដោយនឹងហើយ
តោះបងបងចង់មើលអង្គណាទៀតបាទខ្ញុំលើកជូនណាអីទេចង់មើលខ្សែកចង់មើលអីក៏បានដែរអីខ្ញុំលើកឲ្យមើលបានខមមិនមកលើកឲ្យមើលភ្លាមបាទតោះបងបងជួយខមមិនម្នាក់មួយមកបងបងហ្នឹងហើយខ្ញុំចាំអានខមមិនបងបងនេះអាងលើកអងអ្នកបងបងឆ្លាញ់ឲ្យបងបងមើលណាជួយលើកអាឋានខ្លាឆេះបន្តិចបងបាទបងបាទបងចង់ដូរចិត្តយកអាឋានខ្លាឆេះវិញមែនបងចាំបន្តិចបងចាំបន្តិចខ្ញុំលើកឲ្យមើលតើប៉ុតអាឋានខ្លាឆេះពិសេសខ្ញុំក៏ពាក់អាឋានខ្លាឆេះដែរបងបងឃើញកាក់មួយឃើញខ្សែកមួយដែលមានកាក់ច្រើនមកចង្វាយនៅខាងឆ្វេងដៃខាងលើគេហ្នឹងខ្ញុំដាក់អាឋានខ្លាឆេះខាងក្រោមហ្នឹងហើយបាទអងនេះស្អាតបងអងនេះនេះបងបានហោបាទនេះអាឋានខ្លាឆេះអងនេះស្អាតបាទច្បាស់ហ្មងបាទអាឋានខ្លាឆេះអ្នកឆេះយកនៅខាងក្នុងកន្លែងដែលខ្លាខំហ្នឹងគឺមានកថាមកគ្របបាទខាងក្រោយនេះគឺមានគាថាសម្រាប់ប្រើអញ្ចឹងគាថានេះគឺយើងសូត្រនៅពេលចាំបាច់ក្នុងករណីដែលមានខ្មោចព្រីបិសាចដែលយើងសង្ស័យក្នុងករណីដែលយើងអាចថាសោតហើយដើម្បីឲ្យ class ឆេះនេះជួយយើងខាងការពារបិទបាំងរារាំងអីគឺនៅនឹងមានទាំងអស់បាទខាងលើនេះមិនបាច់ឆ្ងល់ទេបងបងខាងលើនេះគឺជាត្រារបស់លោកគ្រូខ្ញុំណាហ្នឹងហើយរាល់របស់ដែលចេញពីខាងខ្ញុំទៅគឺមានត្រានេះឯងបាទបាទស្អាតហ្នឹងហើយបាទខ្ញុំឡាយបានរយៈពេលប៉ុន្មានហ្នឹងបាទអត់បានមើលម៉ោងបងបងអូឆ្លៀតលើកអងនេះបងបងមើលលេងបាទអូខេនេះអងនេះចិត្តអស់ហើយបងបងណាតម្លៃសមរម្យទេបាទអងនេះតម្លៃសមរម្យបាទនឹងហើយសាងចਿੰញពីលោហៈអាថាន1500បាទនឹងហើយព្រះអង្គវេសវ័នដែរណាបាទព្រះអង្គវេសវ័ននេះមានគ្រូសាង
ហើយនៅខាងក្រោយព្រះអង្គវេស្សវ័នហ្នឹងគឺមានយ័ន្តឧសូនច័ន្ទឧសូនច័ន្ទនេះគឺខាងអំណាចទាំងយប់ទាំងថ្ងៃបាទហ្នឹងហើយហើយមាននមោពុទ្ធិយៈនៅខាងក្រោមនេះទៀតអញ្ចឹងគឺយ័ន្តនេះគឺ100គុណបាទហ្នឹងហើយគឺទាំងខាងការពារបជាអីគឺនៅនឹងទាំងអស់បាទអត់បដូរទេបងគ្រាន់តែចង់មើលបន្តិចបាទអត់អីទេមានអីបងមើលបានតាហ្នឹងហើយមានបងបងគាត់យកទៅគាត់ថាល្អច្រើនអង្គនេះណាហ្នឹងហើយថៃតម្លៃគឺបើនិយាយពីរបបដែលលោកគ្រូសាងគ្រប់ទាំងអស់អង្គព្រះវេស្សវ័ននេះតម្លៃធូរជាងគេបាទហ្នឹងហើយអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចិត្តអស់ហើយតាមពិតនេះអង្គនេះបាទហើយការហ្នឹងការដែលសាងហ្នឹងគឺបានលោកគ្រូធ្វើកិច្ចមករយៈធំហើយបានធ្វើកិច្ច7វត្តទៀតបាទមានន័យថាធ្វើកិច្ចជាមួយនឹងព្រះអង្គលង្វែកបាទធ្វើកិច្ចជាមួយនឹងព្រះអង្គលង្វែកបាទអញ្ចឹងគឺពិសេសបាទពិសេសហើយតម្លៃធូរមែនតើបាទមិនមែនធូរពេកទេចង់និយាយថាមកក្នុងចំណោមរបស់ដែលលោកគ្រូសាងគឺតម្លៃធូរជាងគេបាទបាទសម្រាប់ដែលបងបងស្រឡាញ់អាចជឿបានណាអាចជឿបានបាទហ្នឹងហើយបាទល្មមខ្ញុំយកទៅស្រោបមានបងបងជឿឡើង2អង្គខ្ញុំបានយកទៅស្រោបហើយបាទចាំមើលស្រោបហើយចាំមើលធ្វើវីដេអូឲ្យបងបងមើលបាទស្រោបយើងស្រោបជាលក្ខណៈសតូបជែកបាទឡើងមកចេះមកដាក់ស្អាតបាទស្អាតខាងក្រុមនេះត្រាលោកគ្រូបាទហើយរបស់ដែលចេញពីខ្ញុំទៅខ្ញុំមានកណ្ដាស់សម្គាល់របស់មិនចម្លងបាទអាចនិយាយថាដូចជា certificate អញ្ចឹងណាបាទហ្នឹងហើយឲ្យទៅភ្ញៀវបាទដើម្បីបញ្ជាក់ពីរបស់ហ្នឹងហ្នឹងហើយយ័ន្តគឺច្បាស់ច្បាស់មិនបារម្ភភ័យថាពាក់ទៅខ្លាចសឹកយ័ន្តអាលុបយ័ន្តបាត់យ័ន្តមើលលែងឃើញអីមិនបារម្ភទេបងបងបាទបងបងពាក់3ចំនួននេះក៏មិនអាលុបដែរបាទវាជ្រៅជ្រៅណាស់ហ្នឹងហើយជ្រៅជ្រៅមែនតែនបាទហ្នឹងហើយយ័ន្តណាណាបាទចាមកអញ្ចឹងមិនបារម្ភទេហ្នឹងហើយបាទអាយយខ្លាញ់ជាតិណាបងបងដល់ពេលអញ្ចឹងប្រហែលដាក់បាទមកបងចង់មើលអង្គអីទៀតបាទហ្នឹងហើយហើយតាកតងជាមួយនឹងព្រះអង្គលង្វែកក៏ចិត្តអស់ដែរបាទព្រះអង្គលង្វែកនៅសល់ប្រហែល1 2 3 4 5ថៃសល់តែ5 6អង្គប៉ុណ្្នឹងឯងព្រះអង្គលង្វែកអស់អី5អង្គអីនៅសល់ប្រហែលជា4អង្គបាទដោយសារតែ2អង្គនេះស្ទើរប្រភេទបន្តិចហ្នឹងហើយខ្ចាញ់មីបាទបងលងវែងសាងច្រើនហើយមានបងបងជាវយកទៅអស់ចង់អស់បាទបងលងវែងបាទនេះអរិយាប័ត្រផ្សាញ់មីផ្សាញ់មីយើងសាងជាលក្ខណៈលងវែងណាបាទនេះយើងសាងបែបសមាធិបងបងណាបាទហ្នឹងហើយបងលងវែងនេះតួនៃព្រះអង្គគឺសាងចេញពីអាថាន1500ហើយខាងក្រោមនេះគឺមានបច្ចុប្បន្នអាថានបណ្ណំអាថានបណ្ណំនេះអ្នកវគ្គលោហៈធាតុ9មុខបាទហើយសាងជាព្រះអង្គបណ្ណំទល់ខ្នងគ្នាពីរព្រះអង្គអញ្ចឹងបើយើងគិតទៅបងបងជាវព្រះអង្គនេះមួយស្មើនឹង3អង្គបាទស្មើនឹង3អង្គហើយអ្នកវែលោហៈធាតុនោះគឺសាងមានដែកបាទដែកនោះគឺដែក9បច្ឆាលាយជាមួយនឹងដែកសីមាទៀតបាទអញ្ចឹងគឺពិសេសណាស់បាទហ្នឹងហើយសម្រាប់អង្គនេះណាបាទហើយបានធ្វើកិច្ចច្រើនធ្វើកិច្ចច្រើនហើយបានធ្វើកិច្ច7វត្តទៀតមានន័យថាក្នុងថ្ងៃពិសេសហ្នឹងគឺយើងយកទៅម្ដងមួយវត្តម្ដងមួយវត្តរហូតដល់ទៅ7វត្តបាទអញ្ចឹងគឺពិសេសមែនតែនបងប្អូនណាបាទមិនធ្វើកិច្ចត្រឹមធម៌លោកគ្រូខ្ញុំទេហើយព្រះអង្គលង្វែកនេះក៏ចិត្តអស់ដែរបើយើងគិតទៅអង្គដែលស្អាតហ្នឹងគឺនៅសល់ប្រហែលជា4អង្គប៉ុណ្្នឹងទេអស់ហើយបាទអស់ហើយបាទអង្គនេះខ្ញុំអត់បានដាក់ឲ្យទេដោយសារតែ
យើងប្រហោងឡើងនេះបន្តិចបាទហ្នឹងហើយតែអងផ្សាញ់មីនេះអងនេះស្អាតជាងគេហើយហើយអងផ្សាញ់មីអស់តាំងពីយូរហើយបាទហ្នឹងហើយបាទហើយបើយើងនិយាយពីរដ្ឋធានុភាពនៃព្រះអង្គលង្វែកគឺសម្រាប់បងបងដែលចូលចិត្តពាក់ទូចទូចអត់ចូលចិត្តពាក់ធំធំអីណាបាទហ្នឹងហើយគឺខាងការពារគ្រាប់ហើយនិងខាងស្នែលូដូរ៉ូស៊ីអីគឺមានសពយ៉ាងដែលសារតាសាជាងពីអឋាន1500ហើយខាងការពារគឺមានអឋានបណ្ដំពីរគ្រាប់នេះនៅខាងក្រោមនេះគឺខាងការពារគ្រាប់គឺរូបពុទ្ធព្រះសម្មាសម្ពុទ្ធបណ្ដំបាទហ្នឹងហើយពីរគ្រាប់ពីរអង្គទល់ក្នុងគ្នាអញ្ចឹងមកមកជឿមួយអង្គនេះស្មើនឹង3អង្គហើយមានលោហៈធាតុច្រើនមុខទៀតហើយជាពិសេសស្នូលនេះគឺអ្នកវៈលោហៈធាតុ9មុខណាអ្នកវៈលោហៈធាតុ9មុខហ្នឹងគឺមានដៃសីមានៅនឹងទៀតបាទដៃសីមាហើយដៃ9បឆាទៀតហើយលោហៈធាតុ9បឆាតើអស់គឺអស់ហើយហេតុអីដែលសារតើលោកគ្រូខ្ញុំគាត់លេងរកទៀតបាទពីព្រោះថាការរកប្របាក់ហើយលោហៈធាតុ9បឆាបើយើងអត់ចេះកាច់ទេគឺធ្វើទុកណាស់បាទលោកគ្រូខ្ញុំគាត់ចេះប៉ុណ្ណឹងហើយគាត់នៅធ្វើទុកទៀតពេលធ្វើម្ដងម្ដងមិនស្រួលទេបងបងណាបាទកុំលឺ9បឆា9បឆាអញ្ចឹងស្រួលអត់ទេណាបាទគ្រាន់តែថ្ងៃដែលទៅរកនឹងយើងកាច់បៃសីឬថ្ងៃទៅរកហើយជួនកាលទៅវិញណាបាទទៅរករបស់វិញរកផ្លូវមកផ្ទះវាអត់ចង់ឃើញណាប្របាក់ណាបាទហើយនឹងគ្រូគាត់ចេះផងបាទតងងំតែយើងសាមញ្ញទៅរកមិនបានហ្នឹងហើយមិនស្រួលទេបាទហើយការរកលោហៈ9បឆាមិនថ្ងៃហ្នឹងទៅរកស្អែកទៅរកទៀតឬក៏ថ្ងៃណាតនេបានទៅរកអត់ទេបាទការទៅរកលោហៈធាតុគឺគេរើសថ្ងៃល្អគេកាច់បៃសីបើកផ្លូវហើយគឺគេទៅរកក្នុងតាមថ្ងៃហ្នឹងឲ្យបាន9បឆាឬក៏7បឆាឬក៏5បឆាហើយរកឲ្យបានមុនម៉ោង12ហ្នឹងណាបាទហ្នឹងមិនមែនជារឿងលេងសើចទេបាទហ្នឹងហើយអញ្ចឹងបើយើងគិតទៅបាក់បាទប្របាក់មិនស្រួលទេហើយតើអញ្ចឹងឯងបានលោកគ្រូខ្ញុំគាត់អត់ចង់រកទៀតដោយសារតែវាប្របាក់អញ្ចឹងបាទហើយដល់ពេលដែលយើងរកបានមកហើយតើអស់គឺអស់ហើយបងបងណាបាទតើបងបងជួលឲ្យរកក៏ថ្លៃដែរបាទហ្នឹងហើយនិយាយអញ្ចឹងទៅព្រោះសារថាប្របាក់ហើយយើងចំណាយកម្លាំងច្រើនហ្នឹងហើយការធ្វើកិច្ចយកមកមិនមែនស្រួលណាទៅធ្វើកិច្ចធ្វើបាំងស្គរទិសកសលបាទឲ្យវិញ្ញាណផ្សេងផ្សេងហ្នឹងហើយអត់ជាស្រួលទេបងបងការសាងរបស់មង្គលមួយមួយសម្រាប់បងបងយកទៅគោរពបងបងមានបច្ច័យជីវបងបងក៏ថាអូជីវទៅឲ្យខ្វះខាតឬក៏ជីវទៅឲ្យខ្លាចមិនល្អខ្លាចលេចខ្លាចកើតក៏ប៉ុន្តែពួកខ្ញុំដែលរៀបចំធ្វើរបស់សម្រាប់ឲ្យបងបងយកទៅគោរពនេះហត់តែពិបាកថែមទៀតពីព្រោះអ្នកធ្វើហ្នឹងហើយបាទបងបងចង់មើលអង្គអីទៀតអាចខមមិនបានណែអីទេខ្ញុំលើកឲ្យមើលបានមិនខ្ញុំលើកអង្គណាយមើលទៀតមើលមានអង្គណាដែរបើមានបងបងខមមិនខ្ញុំស្រួលហ្មងបើតែអត់មានអ្នកខមមិនអញ្ចឹងខ្ញុំរៀងវកវាក់ដែរណាបាទនេះបងបងនេះថ្មខ្មៅបាទថ្មខ្មៅសាងជារូបប្រងជ័យបរមានសមាធិត្រង់គ្រឿងបាទហ្នឹងហើយបាទស្រឡាញ់ជីវបានណាបាទទឹកដៃហ្នឹងមិនមិនសិនទេណាបាទហ្នឹងហើយឆ្លាក់ដោយដៃសពតែម្ដងលើថ្មណាហ្នឹងហើយថ្មខ្មៅរបស់ខ្មែរយើងបងបងបាទហ្នឹងហើយបាទនេះព្រះអង្គផ្សាញ់មីបាទបលាំងពេជ្រហ្នឹងហើយផ្សាញ់មីបលាំងពេជ្រសាងចេញពីថ្មក្រមួនបាទថ្មនេះបុកភ្លើងធ្លុបសាច់ស្អាតណាបាទសាច់ស្អាតតែអត់តរហមម្ចាស់ឃើញមែនអត់តរមានអ្នកមាននិស័យទេបាទសាច់ស្អាតញ៉េះបាទសាច់ថ្លាណាបាទខ្ញុំប្រចាំងចឹងអត់បងបងមើលឃើញញ៉េះបាទបាទញ៉េះប
ស្រឡាញ់អាចជឿបានបងបងបាទហ្នឹងហើយទឹកដៃមេជាងបាទបាទច្បាស់ច្បាស់ឲ្យណាបាទមរាមដៃបងបងមើលណាហើយថ្មនេះរឹងណាបាទកាត់បាយផ្កាភ្លើងព្រាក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 បាទហ្នឹងហើយអត់ស្រួលទេបាទសាងលើថ្មមួយមួយហ្នឹងហើយបាទតោះបងបងមានស្រឡាញ់អងណាទៀតអត់បាទហ្នឹងហើយអាចខមមិនបាទហ្នឹងហើយខ្ញុំលើកជូនណាហ្នឹងហើយម៉ោងម៉ានេះចូលដូចជាម៉ោង3កន្លះហើយបាទ live ដូចជាចូល1ម៉ោងកន្លះជាងហើយនេះបាទបាទសម្រាប់បងបងដែលស្រឡាញ់នៅប្រភេទរបស់កម្រខ្ញុំណែនាំអង្គនេះមួយដែលសារអង្គនេះគឺសាងចេញពីប្រភេទស្នែងប្រឹសទៅជាថ្មបាទស្នែងប្រឹសទៅជាថ្មបងប្អូនណាហ្នឹងហើយហើយរបស់នេះរបស់លោកគ្រូបាទដែលសារតែគាត់មានច្រើនអង្គទៅគាត់ចែកមកឲ្យសម្រាប់ដាក់ជឿមកអង្គបាទហ្នឹងហើយហើយអង្គនេះអង្គធំអង្គធំតើអ្នកស្រឡាញ់បតង់ធំណាបាទស្រឡាញ់បតង់ធំមិនត្រូវបាទប៉ុន្តែអង្គនេះអង្គុយទៅមើលទៅមានអំណាចបាទបងបងដាក់នៅលើហ្នឹងបងបងមានសង្កេតឃើញថាអង្គហ្នឹងមានអំណាចជាងគេហ៎បាទហ្នឹងហើយស្អាតបាទហ្នឹងហើយស្នែងប្រឹសទៅជាថ្មបាទរបស់ទៅជាថ្មសុបូរេប្រវត្តិឯងប្រភេទស្នែងប្រឹសគ្រាន់តែប្រភេទស្នែងប្រឹសរលះទាំងខាងការពារបជាហើយនៅស្នែងលូដូរ៉ូស៊ីអីគឺល្អវិសេសណាបាទហើយកម្ររកបានណាហើយងំតែវាទៅជាថ្មអញ្ចឹងអនុភាពគឺវាកើនឡើងទ្វេដងពីព្រោះរបស់ខ្លះគឺពុកខូចឯងរបស់ខ្លះហេតុអីមិនទៅជាថ្មអាហ្នឹងហើយអាហ្នឹងជាសំណួរយើងសួរវិញអាហ្នឹងវាអាចនឹងមានបាទវាអាចទទួលយកធម្មពលពីដីទឹកភ្លើងចោលហើយវាក៏កើតទៅជាសភាវៈឬក៏ទៅជារបៀបវាថាប្រែคล้ายទៅជារ៉ែអីមួយផ្សេងទៀតអាហ្នឹងគឺវាមិនមែនជារឿងធម្មតាទេបាទហ្នឹងហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់អាចចាយយកទៅបានបាទអាចចាយយកទៅបានហ្នឹងហើយស្អាតអង្គហ្នឹងបាទស្អាតស្រឡាញ់អាចជឿបានបងប្អូនណាហ្នឹងហើយហើយព្រះអង្គកណេះក៏ខ្ញុំមាន2អង្គទៀតដែរ2អង្គនេះបងប្អូនឃើញខៀវនេះសាងជាងពីប្រភេទថ្មកមូនណាបាទថ្មកមូនពណ៌រៀងខៀវបាទបាយទៅរៀងខៀវបាទហ្នឹងហើយបាទសាច់ដូចគុជអញ្ចឹងបាទហ្នឹងហើយហើយកមូននេះកមូននៅក្នុងទឹកដីមណ្ឌលគិរីបាទអាសំទុះមណ្ឌលគិរីអីកមូននេះជាកមូនដែលស្ថិតក្នុងទឹកដីខេត្តព្រះវិហារបាទហ្នឹងហើយបាទបងប្អូនស្រឡាញ់អាចជឿទៅបានបើជឿមកគូនេះខ្ញុំគិតឲ្យពិសេសហ្មងបាទឲ្យតែមានបងប្អូនស្រឡាញ់ហើយយកក្នុង live ខ្ញុំជឿឲ្យហ្មងបាទបាទមានបងប្អូនស្រឡាញ់អត់បាទហ្នឹងហើយហើយចាំអត់មានបងប្អូនស្រឡាញ់ទេហ្នឹងហើយនេះសម្រាប់បងបងដែលចង់បានព្រះអង្គដែលសាងពីត្បូងខ្ញុំសល់មួយអង្គនេះស្អាតណាស់បាទទឹកតែស្អាតមែនតើបាទទឹកចាស់បាទទឹកចាស់បាទព្រះមហាអាចារ្យអនថេបាទសាងជាងពីត្បូងបាទត្បូងនេះអត់មានស្នាមឆាំងអត់មានអីទេបាទទឹកស្អាតមែនតើបាទកម្ពុជាស្អាតហើយអង្គនេះបាទហើយទឹកដៃមេឈៀងទៀតបាទ
បាទស្អាតមែនតែនបងប្អូនណាបាទមានបងប្អូនឆ្លាញ់អត់បាទហ្នឹងហើយស្អាតតែកពុះដូចជាខ្ញុំវាស់កពុះឲ្យបងប្អូនមើលហ្នឹងហើយមើលអត់ឃើញបាទកពុះហ្មងបាទណែកពុះ3ហ៊ុន6បាទ3ហ៊ុន6បាទអូលេង9ទៀតកប់ហ្មងបាទហ្នឹងហើយហេតុអីបានជាដូនតាយើងក៏ចូលចិត្តសាងលឹងប្រេសូក៏ដូចជាសាងគ្រឿងអលង្ការផ្សេងផ្សេងពីត្បូងដោយសារតែប្រភេទត្បូងនេះគឺមានរិទ្ធានុភាពពីធម្មជាតិប្រភេទទេវតាប្រភេទអ្នកដែលមានយុសធំគេចូលចិត្តគង់ប្រថាប់ឬក៏សន្ធិដ្ឋនៅជាមួយនឹងរបស់ដែលមានតម្លៃដូចជាមាសដូចជាពេជ្រដូចជាគុជបាទដូចជាកែវមុខតាកែវមុខក្តាបាទឬក៏ដូចជាត្បូងចលិនបែបនេះណាបាទគេចូលចិត្តនៅគេចូលចិត្តនៅថែរក្សាណាអញ្ចឹងបានគេចូលចិត្តសាងគ្រឿងអលង្ការពីរបស់ទាំងអស់ហ្នឹងដោយសាររបស់ហ្នឹងគឺអាចការពារម្ចាស់បានហើយក៏អាចលើករិស័យម្ចាស់ដែរបាទប្រភេទហ្នឹងណាបាទហើយត្បូងចលិននេះគឺជាត្បូងចលិនរបស់ខ្មែរយើងបាទហើយបងបងក៏ឃើញអញ្ចឹងទឹកដែលអត់មានស្នាមតតសោះអញ្ចឹងណាគឺពិបាករលណាស់បាទហ្នឹងហើយបងបងដែលស្រឡាញ់ត្បូងមិនដឹងថាសបោតទឹកឆាំងឆាំងមានស្នាមមានអីទេប៉ុន្តែស្អាតអញ្ចេះបងបងគួរតែជឿទុកបាទអត់ខកបំណងទេបាទហ្នឹងហើយបាទតោះបងបងស្រឡាញ់អង្គណាទៀតទេបាទហ្នឹងហើយខមមិនមកខ្ញុំលើកជូនពីហាប់តិចបងបងម្នាក់ឯងបាទនេះបងបងមានអង្គនេះមួយនេះបាទសាងចេញពីផ្លោកបញ្ញាឯកទូតព្រៃបាទប្រែវិស្ណុបាទរចនាបថភ្នំដាហ្នឹងហើយអង្គនេះនេះមួយខ្ញុំយូរហើយបាទចូលមកឆ្នាំជាងហ្នឹងនេះបាទបាទសាច់ចាស់ល្អណាបាទបងសុផានិតព្រះអង្គវេសវ័នជឿយ៉ាងម៉េចព្រះអង្គវេសវ័នមួយណាបងបញ្ជាក់ខ្ញុំតិចមកបងព្រះអង្គវេសវ័នមួយណាសាងចេញពីបញ្ញើឬមួយក៏ជាព្រះអង្គលោហៈបងបាទបងបញ្ជាក់តិចមកខ្ញុំលើកឲ្យមើលលៀងជូតភ្លាមបើកភ្លាមបាទយើទៅបើកសាហាវបាទប្រភេទបញ្ញាលោហៈអីចាចាំតិចបងខ្ញុំលើកខ្ញុំវានៅកន្លែងចៀតទៅពេលចឹងបាទលើកនេះបងបាទហ្នឹងឯងមួយអង្គហ្នឹង75បងមួយអង្គហ្នឹង75ហ្នឹងឯងខ្ញុំប្រាប់តម្លៃហ្នឹងមើលទៅបាទហ្នឹងឯង
បាទនេះយើងយកទៅស្រោបកញ្ចក់បងស្រោបកញ្ចក់បានស្អាតហ្នឹងហើយបងបងចង់មើលអីទៀតទេបាទខាងនោះមានរបបផ្សេងទៀតបាទហ្នឹងហើយបងបងចង់មើលអង្គណាខមមិនមកខ្ញុំលើកអីមើលបាទបាទអញ្ចឹងប៉ណ្ណឹងចុះបងបងណាហ្នឹងហើយដោយសារតែខ្ញុំไลน์ក៏បានច្រើនមកហើយដែរអញ្ចឹងសូមនិយាយគ្នាប៉ណ្ណឹងចុះណាបាទអញ្ចឹងអរគុណច្រើនសម្រាប់បងបងដែលចូលមកគ្រប់គ្រងនិងស្ដាប់ការ live របស់ខ្ញុំហើយបើសិនជាឆ្លាញ់អង្គណាអីអាចសាកសួរតម្លៃបានណាហ្នឹងហើយពេល live ចប់បាទអរគុណច្រើនបងបងហ្នឹងហើយជូនពរបងបងទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទហ្នឹងហើយហើយជូនពរឲ្យបងបងរកស៊ីទទួលទានអីចិត្តកកបទាំងអស់គ្នាបាទហ្នឹងហើយមានសុខភាពល្អបាទអរគុណច្រើនបងបងអរគុណច្រើនហ្នឹងហើយប៉ុណ្ណឹងសិនចុះបាទអរគុណ